ខ្ញុំកណ្ណាធម្មភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព្រះនិមានសម្រាប់រាត្រីរំលងអាធ្រាត្រថ្ងៃទី5ឈានចូលថ្ងៃទី6ខែមីនាឆ្នាំ2019នេះហើយនឹងព្រឹកថ្ងៃទី7នៅឯព្រះរាជាណាចក្រកម្ពុជាថ្ងៃខែឆ្នាំដដែលខ្ញុំកណ្ណាធម្មភាពមានឱកាសដើម្បីបានធ្វើការបកស្រាយជុំវិញបញ្ហានៃការលើកសរសើររបស់នាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើបុគ្គលមួយចំនួនចឹងបានជាក្នុងប្រធានបទនេះខ្ញុំកណ្ណាអាត្មាបានលើកឡើងថាតើបុគ្គលហ៊ុនសែនឬក៏ថាតើហ៊ុនសែនសរសើរនឹងផ្ដល់ផលប្រយោជន៍ឲ្យបុគ្គលប្រភេទណាហើយទី2ហេតុអ្វីបានហ៊ុនសែនលើកសរសើរបុគ្គលជេមសុកហើយជំរុញឲ្យទូរទស្សន៍ខ្សែកាបក្នុងស្រុកចាក់ផ្សាយសម្លេងជេមសុកឲ្យបានទូលំទូលាយទូទាំងព្រះរាជាណាចក្រកម្ពុជាដោយញាតិញោមបានស្ដាប់ឮទាំងអស់គ្នាហើយកាលពីដើមខែមីនាឆ្នាំ2019នេះឃើញថាមានការបែកធ្លាយសម្លេងសន្តានារវាងនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងមន្ត្រីគណៈបកប្រជាជនកម្ពុជានៅតាមបណ្ដាខេត្តនានាដើម្បីឲ្យយកសម្លេងជេមសុកនឹងទៅចាក់ផ្សាយនៅទូទាំងព្រះរាជាណាចក្រកម្ពុជាហេតុដូច្នេះហើយបានខ្ញុំកណ្ណាអាត្មាចង់ចម្រើនពរធ្វើការផ្សាយបន្តផ្ទាល់ជាមួយនឹងញាតិញោមជនរួមជាតិសម្រាប់រាត្រីនេះអំពីសំណួរថាតើបុគ្គលហ៊ុនសែនសរសើរមនុស្សប្រភេទណានឹងផ្ដល់ផលប្រយោជន៍ឲ្យមនុស្សប្រភេទណាចម្រើនពរហើយខ្ញុំកណ្ណាអាត្មាមើលឃើញថាបុគ្គលជេមសុកបានសម្រុកជាប្រមាថបើទុកណាខ្លួនឯងមានបញ្ហាស្រមាញ់តានៅពីខាងក្រោយខ្នងយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែបានព្យាយាមលាក់ពុតលាក់កនួយធ្វើខ្លួនជាមនុស្សស្អាតស្អំជាប្រមាថប្រសងនិងជាបញ្ចោស្ត្រីយ៉ាងឥតត្រាប្រណីហេតុដូច្នេះហើយដោយសារឃើញបុគ្គលមួយនេះបន្តការជាប្រមាថឥតឈប់ឈរហើយនាយករដ្ឋមន្ត្រីបានឈរនៅពីខាងក្រោយគាំទ្របុគ្គលនេះទៅខ្ញុំកណ្ដាអាត្មាត្រូវតែលាតត្រដាងការពិតអំពីប្រវត្តិពិតហើយនឹងអិរិយាបថឆ្លើយរបស់បុគ្គលជេមសុកដែលជាមនុស្សជំនិតរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលនាយករដ្ឋមន្ត្រីហ៊ុនសែនបានកោតសរសើរថាជាមនុស្សម្នាក់ដែលមានការសិក្សារៀនសូត្រចេះដឹងជ្រៅជ្រះហើយជាអ្នកវិភាគមិនចេះខុសចន្ទនពូហើយហេតុអ្វីបាននាយករដ្ឋមន្ត្រីសរសើរបុគ្គលប្រភេទនេះក្នុងចំណោមមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាហើយហាក់បីដូចជាមិនបានលើកទឹកចិត្តឲ្យអ្នកសិក្សារៀនសូត្រពិតប្រាកដមានការចេះដឹងពិតប្រាកដនៅក្នុងព្រះរាជាណាចក្រកម្ពុជាមានឱកាសបានរើរត់និងទទួលយកផលប្រយោជន៍ពីរដ្ឋទេផ្ទុយទៅវិញសរសើរបុគ្គលណាដែលមានអិរិយាបថជាប្រមាថដូច្នេះមុននឹងការជជែកបញ្ហានេះលំអិតថាតើនាយករដ្ឋមន្ត្រីហ៊ុនសែនសរសើរបុគ្គលប្រភេទណានោះខ្ញុំកណ្ណាអាត្មាចង់ឲ្យញាតិញោមជួនរួមជាតិស្ដាប់សំឡេងបុគ្គលម្នាក់នេះសិនហើយនឹងបន្តស្ដាប់ការជីប្រមាថនិងជីបញ្ចោយ៉ាងចាស់ដៃពីបុគ្គលជេមសុកនេះដូច្នេះហើយបានខ្ញុំកណ្ណាអាត្មាត្រូវតែធ្វើការពន្យល់ឲ្យញាតិញោមគុំស្ដាប់ច្រឡំនិងគុំសិក្សាពីគ្រូខុសក្រែងវាបដិបត្តិខុសកំហុសនៅក្នុងសង្គមនិងប្រទេសជាតិនីមួយៗគឺសិក្សាជាមួយនឹងគ្រូខុសបដិបត្តិរឿងដែលខុសឆ្គងមិនគួរ
ហើយយកមកបដិបត្តិក៏នឹងគ្នាការបដិបត្តិដោយសារការបដិបត្តិខុសឆ្គងនេះហើយទើបធ្វើឲ្យអន្តរាយដល់បញ្ហានិងផលប្រយោជន៍ប្រទេសជាតិយើងចម្រើនពរហើយខ្ញុំកណាអាត្មាចង់ជូនជាទេសនានេះឲ្យញាតិញោមស្ដាប់សិនហើយសូមចម្រើនពរញាតិញោមជូនរួមជាតិទាំងអស់ដែលបានអញ្ជើញចូលមកក្នុងកម្មវិធីផ្សាយនេះហើយញោមអាចារ្យមកពីខាង Massachusetts រមែងទៅធ្លាក់ទឹកកកទេខាងអាត្មានេះតិចជាណាប់ថ្ងៃនេះតិចត្រឹមមិនបានទេអាត្មាដាក់អោ3ជិនទៅហើយហើយនៅតែរងាមិនស្រួលនៅឡើយនៅតែរងានៅតែតិចហើយប្រហែលជាក្រោយពីបញ្ចប់ការផ្សាយនេះថែមអោ2 date ចិនរ៉ានពូបានអាចសឹងបានលក់ស្រួលបូលហើយចិនរ៉ានពូខ្ញុំសម្បូរមកពីខាងខេត្តកំពតនៃព្រះរាជាណាចក្រកម្ពុជាកម្ពុជាក្តៅសម្បើមណាស់រីអេអាត្មានេះអោ2 3ជឿនហើយនៅតែមិនទឿនបាត់តិចទេត្រូវថែម2ក្រោយបញ្ចប់ការផ្សាយនេះចិនរ៉ានពូអញ្ចឹងសូមញាតិញោមតាមដានស្ដាប់សិនថាតើនាយករដ្ឋមន្ត្រីសរសើរបុគ្គលណានឹងផ្ដល់ប្រយោជន៍ផលប្រយោជន៍ឲ្យបុគ្គលណាហើយបុគ្គលនោះមានអរិយាប័ត្រនិងចរិយលក្ខណៈសម្បត្តិនិងប្រភេទណាសូមញាតិញោមមេត្តាស្ដាប់សិនអាត្មានឹងចាក់សិលេងញាតិសិលេងនាយករដ្ឋមន្ត្រីនឹងឲ្យញាតិញោមស្ដាប់សិនមុននឹងចូលទៅដល់ការធ្វើការអត្ថាធិប្បាយបន្ថែមចិនរិនពូសង្កេតតាលោកសុកសគុណដែលចាត់ទុកចិត្តខ្ញុំចាត់ទុកថាគាត់គឺជាអ្នកវិភាគមួយដែលជ្រៅជ្រះគាត់មិនកាន់ជើងខ្ញុំទេជួនកាលគាត់ហៅខ្ញុំថាអាហ៊ុនសែនប៉ុន្តែគាត់ពិតជាមានការវិភាគដ៏មានខ្សែរយៈខុសពីអ្នកវិភាគដូបាយអាអ្នកវិភាគដូបាយអានឹងគឺវាមានផលប្រយោជន៍អាខ្លះចេញពីទីប្រឹក្សានេះចេញពីប៉ានេះចេញពីប៉ានោះហើយវាដូបាយប៉ុន្តែរបៀបលោកជេមសុកអញ្ចឹងហ៎លោកជេមសុកឬលោកសុកសគុណខ្ញុំស្ដាប់អាការវិភាគរបស់គាត់គាត់អត់មានផលប្រយោជន៍អីជើគាត់វាយទាំងអស់នោះគាត់ក៏ចេញមកវិភាគថាវាមានចំណុចអញ្ចឹងគាត់និយាយថាថាតែហ៊ានមើលអានេះមកដល់អានេះគាត់វិភាគត្រូវអ្វីដែលខ្ញុំវិធានការដែលខ្ញុំបានគ្រប់ចិនរ៉ាន់រ៉ាន់ពូញោមជន់ជន់ទៀតដូចញាតិញោមបានចិនរ៉ាន់ពូញាតិញោមជួនរំជាតដោយញាតិញោមបានស្ដាប់អំបញ្ញមិញហើយគឺនាយករដ្ឋមន្ត្រីគាត់បានលើកសរសើរថាបុគ្គលជេមសុកនេះគឺជាអ្នកវិភាគដ៏ជ្រៅជ្រះហើយនឹងដ៏មានខ្សែរយៈម្នាក់ទោះជាជេមសុកមិនបានចេញមុខគឹមត្រូហ៊ុនសែនដោយចំហក៏ដោយក៏គាត់វិភាគមានខ្សែរយៈរបស់គាត់ច្បាស់លើហើយពេលខ្លះហៅថាហ៊ុនសែនទីផងប៉ុន្តែសូមញាតិញោមមេត្តាជ្រាបថាល្បែងនៃការហៅហ៊ុនសែនអាហ៊ុនសែនអខ្វាក់ភ្នែកអីនេះគ្រាន់តែជាល្បែងឆ្ពឿនភ្នែកមួយតែប៉ុណ្ណោះក៏ប៉ុន្តែរឿងរ៉ាវនៅពីខាងក្រោយខ្នងក្រោយពីការសរសើររបស់ហ៊ុនសែនហើយតើជេមសុនេះសម្រុកជាបុគ្គលណាជាអ្នកណាខ្លះជាយ៉ាងណាខ្លះសូមញាតិញោមមេត្តាតាមដានស្ដាប់បុគ្គលនេះជាប្រមាថមកដល់ក្រមប្រសង់និងក្រមស្ត្រីមួយលឺសិនចាំខ្ញុំកណាថាទីបាយថាតើហ៊ុនសែនគឹមត្រូនឹងគឹមត្រូប្រភេទបុគ្គលយ៉ាងម៉េចអញ្ចឹងដូចញាតិញោមបានស្ដាប់ពីខាងដើមបាញ់មិញហើយអាត្មា
ចង់ចាក់ឲ្យញាតិញោមស្ដាប់សារថ្មីទៀតសិនក៏បានដែរដើម្បីបញ្ជាក់ថាតើហ៊ុនសែននឹងសរសើរចំបុគ្គលយ៉ាងម៉េចហើយបុគ្គលនឹងក្រោយពីសរសើរទៅតើធ្វើអ្វីខ្លះឲ្យជាតិឬក៏ធ្វើដើម្បីផ្ដល់ផលប្រយោជន៍ឲ្យតែហ៊ុនសែនចិនរិនពូស្ដាប់ម្ដងទៀតដើម្បីឲ្យច្បាស់ថាតើការសរសើររបស់ហ៊ុនសែននឹងមានន័យទូលំទូលាយប៉ុណ្ណាចិនរិនពូសង្ឃឹមថាលោកសុកសុគន្ធដែលចាត់ទុកចាត់ចងចាត់ទុកថាគាត់គឺជាអ្នកវិភាគមួយដែលជ្រៅជ្រះគាត់មិនកាន់ជើងខ្ញុំទេជួនកាលគាត់ហៅខ្ញុំថាអាហ៊ុនសែនប៉ុន្តែគាត់ពិតជាមានការវិភាគដ៏មានខ្សែរយៈខុសពីអ្នកវិភាគដូបាយអាអ្នកវិភាគដូបាយអានឹងគឺវាមានផលប្រយោជន៍អាខ្លះចេញពីទីប្រឹក្សានេះចេញពីប៉ានេះចេញពីប៉ានោះហើយវាដូបាយប៉ុន្តែរបៀបលោកជេមសុកអញ្ចឹងហ៎លោកជេមសុកឬលោកសុកសុគន្ធខ្ញុំស្ដាប់អាការវិភាគរបស់គាត់គាត់អត់មានផលប្រយោជន៍អីជើគាត់វាយទាំងអស់នោះគាត់ក៏ចេញមកវិភាគថាវាមានចំណុចអញ្ចឹងគាត់និយាយថាឲ្យតែហ៊ានមើលអានេះបដល់អានេះគាត់វិភាគត្រូវអ្វីដែលខ្ញុំវិធានការដែលខ្ញុំបានគ្រោះជិនរឹមពូញោមឥឡូវច្បាស់ហើយតើហ៊ុនសែនសរសើររួចតើជេមសុកនិយាយថាម៉េចខ្លះឡូវញោមស្ដាប់សាប់មើលជេមសុកនិយាយម្ដងជីអ្នកណាចិនរនពូស្អីដែលតែងវានិយាយនេះគឺវាអត់មានដឹងខ្យល់អីទេខ្ញុំនិយាយត្រង់ចឹងហ្មងបាទនិយាយស្រួលស្ដាប់គឺថាស្អីដែលបុត្រមិនតែងនិយាយនេះវាអត់ដឹងខ្យល់អីទេណាហើយក្បួនដែលវាចាញ់មកនេះសតតែក្បួនដែលវានឹកឃើញថាវាមកនៅស្រុកក្រៅនេះវាអាចបោកគេបានស្រួលវាអាចបោកគេបានស្រួលវាអាចជិះក្បីចឡងផុកណាវាអាចបកកើតនេះវាអាចបកកើតនោះណាលោកអ្នកណាអានឹងអញ្ចឹងណាណាអញ្ចឹងក៏វាលើករឿងហ្នឹងមកនិយាយអញ្ចឹងខ្ញុំបានដែលជាអ្នកធ្លាប់រស់នៅក្នុងទីក្រុងញូវយ៉កជាង20ឆ្នាំបាទធ្លាប់រស់នៅក្រុងញូវយ៉កជាង20ឆ្នាំជិតទៅ30ឆ្នាំហើយស្គាល់ទីក្រុងញូវយ៉កកលុកកលៀតកលៀនកលោះអីច្រើនរស់តាំងពីក្មេងស្គាល់ទីក្រុងញូវយ៉កហើយក៏ស្គាល់សហរដ្ឋអាមេរិកនឹងបង្គួរណាស់ស្គាល់បង្គួរខ្ញុំបាទសូមជម្រាបណាថាអ្វីណាអ្វីដែលបុត្របន្ទែងនិយាយគឺអត់ដឹងខ្យល់អីទេតែនឹកឃើញថាអាចរៀបក្បួនបោកណាដើម្បីសនុកសុកស្រួលខ្លួនឯងរៀបក្បួនបោកដើម្បីនឹងធ្វើកិច្ចការដែលខ្លួនចង់ប្រឡំធ្វើហើយអត់ដឹងខ្យល់អីទេដោយសារមានតាក់ទងជាមួយនឹងខ្មែរខ្លះដែលខ្មែរនោះប៉ាកែខាងអ៊ឺអាប៉ាកែខាងនិយាយប៉ុន្តែខ្មែរ
ដែលសែបគប់ជាមួយនោះក៏ជាខ្មែរដែលខ្ញុំនិយាយថាចោលមួយសៀតអត់ធ្វើអីបានទេណាមនុស្សតែអត់ធ្វើអីបានណាមនុស្សតែនៅវាអត់ធ្វើអីបានអាចោលមួយសៀតវារត់រោវារត់រកអាចោលមួយសៀតណាខាតលក្ខរត់រកខាតលក្ខបាក់អនសារត់រកបាក់អនសាណាអញ្ចឹងលោកសង្ឃពីពីក្បាលទៀតលោកសង្ឃពីក្បាលទៀតហ្នឹងនឹកឃើញថាអតេនេះវាឆ្លាតអត់ឆ្លាតទេសិតតែមកហ្វូដូចគ្នាចាំខ្ញុំជម្រាបណាណាចាំខ្ញុំជម្រាបថាម៉េចបានណាម៉េចបានខ្ញុំដឹងថាវាមកហ្វូតទៅហើយម៉េចបានជាវារៀបក្បួនបុត្របន្តេញឹងវាជាមនុស្សមិនបានការដូច្នេះហើយវាបកើតស្អីក៏អត់ដើរដែរណាលោកអ្នកចិនរ៉ាន់ពូញាតញោមជួនរួមជាតិជេមសុតាំងខ្លួនជាអ្នកប្រាជ្ញតាំងខ្លួនជាបុគ្គលស្អាតស្អំអ្នកចេះអ្នកដឹងប៉ុន្តែដូចញាតញោមមើលជាស្ត្រីសត្វតែមានជ្រុះហើយមិនស៊ីហើយដូចញាតញោមអានខ្លួនឯងចោះក្នុងសំណេររបស់ជេមសុហើយក្រៅពីនោះអាត្មាមានបំណងចង់ធ្វើអធិការដ្ឋាននៅក្នុងទីក្រុងញូវយ៉កហើយជេមសុគីតាំងខ្លួនថាគីរស់នៅញូវយ៉កនឹង20ឆ្នាំរស់តាំងពីក្មេងប្រកាសដូចប្រវត្តិដែលគីអានថាជេមសុទោះស្វត90គឺរស់នៅក្នុងទីក្រុងញូវយ៉កហើយជាមនុស្សរបស់គណៈបកប្រជាជនកម្ពុជារត់ទិញស្រាក្រហមអុយគីហើយនឹងធ្វើការលួចលាក់ជាមួយនឹងអ៊ុចបរិទ្ធដែលកាន់កបោបអុយគីដើម្បីនឹងបានផលប្រយោជន៍ពីគណៈបកប្រជាជនកម្ពុជារហូតដល់គ្មានទិសសម្បែងនៅពេលនោះហេតុដូច្នេះហើយបានជាជេមសុបានខំប្រឹងវាយប្រហារមកលឺអាត្មាដែលមានបំណងចង់ធ្វើកិច្ចការនៅក្នុងទីក្រុងញូវយ៉កហើយវាយអាត្មាសិតតែអាតេងវាមិនដឹងភូមិសាស្ត្រហើយវាមុងហ្វូហើយអាតេងមិនបានធ្វើអីសម្រាប់ជាតិខ្មែរទេចន្ទានពូវាក៏អត់ស្គាល់ឈ្មោះអាត្មាច្បាស់ផងវានិយាយស្ដៀងវាមិនទាន់តាំងច្បាស់តាំងឈ្មោះយើងទេផងប៉ុន្តែកើតនឹងក៏ព្រមជីក៏អាត្មាអត់ខ្វាយខ្វល់អីទេចន្ទានពូក៏ប៉ុន្តែអាត្មាដាក់រូបភាពឲ្យញោមមើលកំពុងគួយធ្វើសមាធិនៅមិត្តទឹកនេះណាសូមកុំយល់ច្រឡំថាមនុស្សអង្គុយថ្មិចភ្នែកស្ដាប់អ្វីមិនឮមើលអ្វីមិនឃើញជេមសុបានសបាយវឹកមិត្តនឹងទទួលបានពងអែមដែលធ្វើពីប្រហុកមានន័យថាជេមសុយកប្រហុកធ្វើពងអែមដែលបានផលប្រយោជន៍ពីរបបក្រុងភ្នំពេញមកក៏ប្រឹងជីប្រមាថអាត្មាអាត្មាបានសន្យាខាងក្នុងចិត្តអាត្មាថាអាត្មាជាប់ធ្វើសមាធិចាំអាត្មាដោះសមាធិអាត្មានឹងនិយាយការពិតក្រោយពីអាត្មានិយាយការពិតមួយរយៈជេមសុសើចមិនចេញចិនរិនពូហើយនៅមានឯកសារជាច្រើនដែលជេមសុបានប្រព្រឹត្តខុសឆ្គងហើយជេមសុបានលើកឡើងថាអាតេងគ្មានបានផលអីទេប្រកាសបើសិនជាធ្វើការប្រៀបធៀបអាតេងគ្មានបានផលតែអាតេងមិនចូលពន្រើហ៊ុនសែនទោះជាហ៊ុនសែនពំពាក់មីដៃក៏អាតេងមិនយោទោះជាហ៊ុនសែនផ្ដល់ផលប្រយោជន៍ជាកញ្ចប់នយោបាយក៏អាតេងមិនយោរីអេជេមសុយកប្រហុកធ្វើបង្អែមគ្រាន់តែហ៊ុនសែនសរសើរមួយរំពេចជេមសុរត់អុកគូតជេមសុអអុកគូតហើយរត់ទៅសរសើរហ៊ុនសែនដោយមិនបានដឹងថាការបន្រើហ៊ុនសែនគឺជារឿងដ៏អាក្រក់ស្មោកគ្រោកនៅក្នុងជីវិតនយោបាយរបស់បុគ្គលម្នាក់ៗនេះឯងដោយសារជេមសុតាំងខ្លួនធ្វើជាមនុស្សអស្ចារ្យមនុស្សស្អាតស្អំទើបជេមសុរងគ្រោះនឹងការជីប្រមាថ
ពីការខំប្រឹងប្រែងជួយការពារលោកហ៊ុនសែនចម្រើនពុះហើយបើជីតាអាត្មាម្នាក់ក៏វាមិនទិនគ្រោះថ្នាក់អីធំដែរជីប្រមាថដល់ព្រះសង្ឃពីរអង្គដែលគង់ទីមអាត្មាព្រះអង្គបញ្ញាបតិពោជាប្រជាតកាមកពីប្រទេសអូស្ត្រាលីវត្តខ្មែរសន្តិភាពនៅអាដាលេដព្រះអង្គលោកធ្វើកិច្ចការយ៉ាងច្រើនសន្ធឹកសន្ធាប់នឹងសង្គមខ្មែរក៏ប៉ុន្តែជាមសុនៅមឺងាយប្រមាថថាពួកយើងប៊ូមិនដែលធ្វើកិច្ចការដើម្បីសាសនាប្តីប្រគុណធិតៈធម្មរស់ប៊ុនថនព្រះអង្គខំប្រឹងធ្វើកិច្ចការកសាងសង្គមកសាងវត្តអារាមបានជោគជ័យនៅក្នុងប្រទេសបារាំងប៉ុន្តែបុគ្គលជាមសុដែលធ្វើជាលេខានៅវត្តជូតនារាមស៊ីតាបាយវត្តក្រោយមកក៏ដូចជាលោកសង្ឃដោយសារគេដឹងពីប្រវត្តិស្មោកគ្រោករបស់ជាមសុនៅវត្តជូតនារាមនៅក្នុងទីក្រុងញូវយ៉កដែលសហការធ្វើការស៊ីលុយវត្តនឹងក៏ក្រែងគេដឹងរឿងអស់នោះទើបខំសម្រុកជាពួកអ្នកណាដែលមានបំណងធ្វើការនៅក្នុងទីក្រុងញូវយ៉កនេះជារឿងស្មោកគ្រោកមួយដែលអ្នកកាន់ពុទ្ធសាសនាម្នាក់ជួនជាតិខ្មែរម្នាក់ទោះជាមិនកាន់ពុទ្ធសាសនាក៏ដោយកាន់ក៏ដោយក៏មិនត្រូវមានទង្វើអសិលធម៌បន្តជាប្រមាថមកលើជីវិតអ្នកដទៃទេហើយអាត្មានឹងបន្តចាក់វីដេអូជីប្រមាថរបស់ជាមសុនេះដើម្បីឲ្យញាតិញោមបានសិក្សាស្វែងយល់បន្ថែមគុំអុយច្រឡំរៀនសូត្រពីគ្រូខុសក្រែងនឹមឲ្យមានការបដិបត្តិខុសហើយការបដិបត្តិខុសធ្វើឲ្យជីវិតយើងជួបបញ្ហានិងឧបសគ្គជាច្រើននៅក្នុងជីវិតដូច្នេះសូមញាតិញោមស្ដាប់សំឡេងបុគ្គលនេះសារជាថ្មីទៀតស្ដាប់មកចប់ប៉ុន្តែរៀងវិញតិចមុននឹងឈានទៅធ្វើការអធិប្បាយចំពោះបញ្ហាផ្សេងចម្រើនពោះហើយជាមសុបានលើកឡើងក្រោយពីគេដឹងប្រវត្តិស្មោកគ្រោករបស់ខ្លួនថារិះគន់តែចំពោះបញ្ហានយោបាយរិះគន់តែនយោបាយទេមិនជាបុគ្គលប៉ុន្តែអាត្មាបានធ្វើកិច្ចការថាអាត្មាអត់ប្រយោជន៍ប៉ុន្តែដីពុទ្ធសាសនបណ្ឌិតគ្មានមុខជាមសុទៅការពារទេបុត្របុនតេងដឹកនាំកម្លាំងប្រសង់ការពារទប់ទល់ជាមួយក្រុមហ៊ុនកាស៊ីណូរហូតដល់បានសល់ដីពុទ្ធសាសនបណ្ឌិតដីវត្តខ្ទោ2ហិកតា3ហិកតា 47A គ្មានមុខជាមសុនឹងការពារទេគឺបុត្របុនតេងអ្នកការពារព្រះសរីរិកធាតដែលជាឆ្អឹងប្របីដាគឺឆ្អឹងរបស់ព្រះសម្មាសម្ពុទ្ធចាត់ទុកជាបីដារបស់អ្នកបុស្សពេលដែលត្រូវបានចូលលួចគ្មានអ្នកណាហ៊ានចេញមុខការពារទេថ្ងៃ10ធ្នូបុត្របុនតេងចេញមុខការពារយ៉ាងកក្រឹកកក្រែងនៅក្នុងទីក្រុងភ្នំពេញរហូតដល់រោព្រះសរីរិកធាតនឹងឃើញមកវិញទោះជាបាត់បែកខ្ញែកមិនមែនជារបស់ពិតប៉ុន្តែយើងឃើញថាបានរបស់នឹងមកវិញតាមការទៀមទារបស់ពួកយើងអត់មានមុខជាមសុទៅទៀមទាទេនៅពេលនោះបុត្របុនតេងធ្វើបញ្ហាព្រីអារ៉េងនៅតំបន់កោះកុងយើងក៏សហការជាមួយនឹង11អង្គការមានកាសែត New York Times បានចុះផ្សាយជាច្រើនអំពីសកម្មភាពរបស់អាត្មាឃើញថាអាត្មាបានធ្វើបានគង់រឿងអស់នឹងអាត្មាមិនបានប្រយោជន៍ទេទោះជាអាត្មាមិនបានប្រយោជន៍ក៏សមិទ្ធផលដែលអាត្មាធ្វើគេមើលឃើញគ្រប់គ្នាហើយរឿងដែលគេមើលកាន់តែឃើញទៀតនោះអាត្មាជាមនុស្សមកពីស្រុកខ្មែររស់នៅក្រមសម្ពីតរបស់របបផ្ដាច់ការហ៊ុនសែនប៉ុន្តែអាត្មាមិនបានរើហ៊ុនសែនវាល្អគ្រុនជាងជេមសុដែលរស់នៅក្នុងប្រទេសប្រជាធិបតេយ្យបែជាចង្រៃទៅបានរើហ៊ុនសែនហើយមកជីអាត្មាហេតុដូច្នេះហើយបានអាត្មាចង់ប្រាប់ញាតិញោមថាតើហ៊ុនសែនគីប្រសើរនិងអយផលទៅបុគ្គលណាហើយហេតុអីបានហ៊ុនសែនសរសើរជាមសុមិនខុសគ្នាពីហ៊ុនសែនបានរៀបចំក្រុមមួយក្រុមឲ្យដាក់ពាក្យបណ្ដឹងលើគណៈកម្មការបនសពលោកបណ្ឌិតកែមលីទេពីព្រោះពួកនាយកគណៈកម្មការការពារកិត្តិយសហើយគេជឿថាបើកិត្តិយសកែមលីនៅគឺមនុស្សក្រឈរច្រើនដូច្នេះគេវាយបំបាក់អាស្មារតីនឹងចូលហើយគេមើលឃើញថាអាត្មាជាប្រសង់មួយអង្គដែលមានសក្តានុពលជាមួយនឹងនេកប្រជាធិបតេយ្យដូច្នេះគេត្រូវជួលបុគ្គលចង្រៃឈ្មោះជេមសុនេះឡើងមកវាយដើម្បីបន្ទាបប្រជាប្រិយក៏ប៉ុន្តែរឿងទៀបប្រជាប្រិយមិន
ទាបប្រជាប្រីមិនមែនមកពីបុគ្គលចង្រៃឈ្មោះជែមសុខំប្រឹងជីទេគឺនៅលើសមិទ្ធផលនិងភាពអសមត្ថភាពរបស់អាត្មាទើបគេអោយតម្លៃនិងមិនអោយតម្លៃមែនមកពីកាយជីទេក៏ប៉ុន្តែអាត្មាចង់យករឿងអស់នេះមកចាក់អោយញាតញោមស្ដាប់ដោយសារចង់ប្រាប់ញាតញោមថាកុំច្រឡំគ្រូប្រយ័ត្នច្រឡំគ្រូកើតអពមង្គលក្នុងជីវិតចម្រើនពុកចឹងស្ដាប់សំឡេងបុគ្គលនេះសារជាថ្មីនិងអានសំណេរបុគ្គលនេះជាស្រីស្រីទៅហុយដីប៉ុណ្ណាចម្រើនពុកគេនៅអូញាតញោមស្ដាប់មិនឮអាត្មាអាត្មាសុំទោសកលៀនកលោះអីច្រើនរស់តាំងពីក្មេងស្គាល់ទីក្រុងញូវយ៉កហើយក៏ស្គាល់សហរដ្ឋអាមេរិកនឹងបង្គួរណាស្គាល់បង្គួរខ្ញុំបាទសុំជម្រាបណាថាអ្វីណាអ្វីដែលបុតបន្ទែងនិយាយគឺអត់ដឹងខ្យល់អីទេតែនឹកឃើញថាអាចរៀបក្បួនបោកណាដើម្បីសនុកសុខស្រួលខ្លួនឯងរៀបក្បួនបោកដើម្បីនឹងធ្វើកិច្ចការដែលខ្លួនចង់ប្រឡំធ្វើហើយអត់ដឹងខ្យល់អីទេដោយសារមានតាក់តងជាមួយនឹងខ្មែរខ្លះដែលខ្មែរនោះប៉ាកែខាងអ៊ឺអាប៉ាកែខាងនិយាយប៉ុន្តែខ្មែរដែលសែបគប់ជាមួយនោះក៏ជាខ្មែរដែលខ្ញុំនិយាយថាចោលមកសៀតអត់ធ្វើអីបានទេណាមនុស្សតែអត់ធ្វើអីបានណាមនុស្សតែនៅវាអត់ធ្វើអីបានអាចោលមកសៀតវារត់រោវារត់រកអាចោលមកទៀតណាខាតលក្ខរត់រកខាតលក្ខបាក់អនសារត់រកបាក់អនសាណាអញ្ចឹងលោកសង្ឃពីពីក្បាលទៀតលោកសង្ឃពីក្បាលទៀតហ្នឹងនឹកឃើញថាអតេនេះវាឆ្លាតអត់ឆ្លាតទេសិតតែម៉ងហ្វូដូចគ្នាចាំខ្ញុំជម្រាបណាណាចាំខ្ញុំជម្រាបថាម៉េចបានណាម៉េចបានខ្ញុំដឹងថាវាម៉ងហ្វូតទូហើយម៉េចបានជាវារៀបក្បួនបុតបុនតេញឹងវាជាមនុស្សមិនបានកាដូច្នេះហើយវាបកើតស្អីក៏អត់ដើរដែរណាលោកអ្នកអានឹងអញ្ចឹងឥឡូវនេះមានកំណត់ធំដុំទៀតហើយចង់កើតគេចង់បបួលពីក្បាលទៀតពីក្បាលនោះលើកើលើកើរីអត់ដឹងអីទេណា
ការពារសំរាំងស៊ីដើរតាមសំរាំងស៊ីណាយកខុសជាត្រូវយកខ្មៅជាសណាបោះប្រខាតបាយអញ្ចឹងបានចៅតេងកុមារណាបានចៅតេងកុមារចំប៉ារាំងស័យគេមកដឹកនាំបានចៅតេងកុមារចំប៉ារាំងស័យគេមកដឹកនាំគេបំរុងនឹងបង្កើតសមាគមមួយនៅទីក្រុងញូវយ៉កហើយគេអួតថានៅញូវយ៉កនេះមានវត្តណាមានវត្តមានទំហំដីរាប់សិបទៅរយអិកតាលក្ខណៈឡាចៅតេងកុមារចំប៉ារាំងស័យអត់ស្គាល់ក្រុងញូវយ៉កទេចៅតេងកុមារចំប៉ារាំងស័យនឹងច្រឡំច្រឡំវត្ត Upstate New York ឃើញភូមិសាស្ត្រអត់ស្គាល់ទេប៉ិនវាចង់ដឹកនាំអាពីក្បាលទៀតឲ្យមកធ្វើសមាគមនឹងហើយស្នៀតចេញពីស្រុកខ្មែរមកបងប្អូនអាពីក្បាលទៀតនៅអូតាលីនៅបារាំងប៉ុន្តែអាពីក្បាលទៀតអត់ដឹងអីទេម៉ងហ្វូតទូភួយខ្មែរយើងច្រើនឲ្យអាពីក្នុងស្រុកណាមិនដឹងអាណាបញ្ជូនមកទេខ្ញុំមិនហ៊ាននិយាយទេកុំឲ្យថាខ្ញុំនឹងចេះលាបពណ៌ខ្លួនឯងនៅអូសាលីម៉ងហ្វូអត់ដឹងខ្យល់អីទេមកក្បាលទៅខ្លួនឯងនៅប្រាំងតទូភួយមកក្បាលទៅឲ្យអាអ្នកមកពីស្រុកខ្មែរនោះអាលាក់កងជើងអត់ស្គាល់ទិសតំបន់អីទេមកដឹកញីបស៊ីឈ្មោលបង្កើតអង្គការលោកអ្នកយល់ទេអានឹងហើយដែលជាចំណុចខ្សោយកើតឡើងដែលដែល same repeating again and again all that baloney ណាអញ្ចឹងហើយបងខ្ញុំចេះតែសួរថាចុះខ្មែរចេញមកក្រៅស្រុកនឹងក៏វាល្ងងនេះល្ងងសិតតពួកអាម៉ងហ្វូតទូភួយណាតើតអ្នកមកពីស្រុកខ្មែរនឹងគេមកដឹកដៃឲ្យធ្វើបានចេះធ្វើហើយអាអ្នកមកហ្នឹងហ៎ដូចចៅតេងកុមារចំប៉ារាំងស័យអីនេះអត់មានដឹងចាល់អីទេប៉ុន្តែវាមានសេចក្តីក្លាហានមកដឹកក្បាលយើងនៅក្រៅស្រុកនេះធ្វើការហើយអាយើងនៅក្រៅស្រុកនេះណាសេមសេមហ្នឹងក៏ដែរដែរណា SAME ណាខ្មែរយើងហៅសេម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 ហ្នឹងដែរដែរហ្នឹងមកដឹកក្បាលអាអ្នកនៅក្រៅស្រុកនេះធ្វើអាអ្នកនៅក្រៅស្រុកនេះថាអនអើយអនណាអនមែនតែនសារពូអាម៉ងហ្វូតទូភួយអើយអាអ្នកនៅក្នុងស្រុកដែលលាក់កងជើងហ្នឹងមកដឹកក្បាលអាអ្នកនៅក្រៅស្រុកនេះធ្វើការឥឡូវចៅតេងកុមារចំប៉ារាំងស័យហ្នឹងគេចង់ដឹកស្អីលោកសាំងនៅអូស្ត្រាលីមកក្បាលទៅលោកសាំងនៅបារាំងមកក្បាលទៅហើយម៉េចបានខ្ញុំនិយាយមកក្បាលក្បាលពីពោះលោកសង្ឃនេះលៀកតែស្បងទេលៀកតែស្បងទេបន្តែបួសបង្ហិនបាយអត់ព្រមយកចិត្តទុកដាក់កសាងបង្រៀនព្រៀនបដៅសិក្សាពុទ្ធអវាទដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនាអីទេអត់ទេណាជូជូលើកើពួកថ្ងាស់ដើរត្រួតកគូតសំរាំងស៊ីអញ្ចឹងទៅណាអឺសំរាំងស៊ីស្អីក៏អត់ខុសអញ្ចឹងទៅណាពូតក៏អត់ខុសកុហកក៏អត់ខុសណាភ្នាល់ក៏អត់ខុសធ្វើអីក៏អត់ខុសដែរសំឡាំងស៊ីនឹងគឺតែប្រះ
រស់អត់ចេះខោអញ្ចឹងទៅអញ្ចឹងហើយបានខ្ញុំហៅថាប្រមាណក្បាលនោះណាមិនមែនប្រមាទទេណាបោះបង្ហាន់បាយចិនរានពូញាតញោមជនរួមជាតិដូចញាតញោមបានស្ដាប់ហើយគឺបានលើកឡើងថាអតេងនឹងលងងវាមិនឆ្លាតទេវាមិនដឹងអីទេអាត្មាសូមចិនរានពូដល់ញាតញោមជនរួមជាតិអញ្ចេះទោះជាបុគ្គលដទៃមិនឆ្លាតគេលងងក៏យើងគ្មានហេតុផលណាមួយទៅប្រមាថការទៀនគេទេហើយបើសិនជាយើងជាអ្នកចេះដឹងយើងជាអ្នកមានស្មារតីទទួលខុសត្រូវលើសិលធម៌ជីវិតមិនត្រូវយកការប្រមាថនឹងជាដើមទុនទេហើយអ្នកដតីសត្តអាម៉ងហ្វូទទូភួយជាឧទាហរណ៍ប្រដេកប្រគុណបញ្ញាបតិពោនូសងព្រះអង្គជាប្រជាតកាព្រះអង្គប៊ូស្ទើតែជាងពាក្យកណ្ដាលជីវិតរបស់ព្រះអង្គទៅហើយព្រះអង្គបានកសាងសាសនាដែរព្រះអង្គបានធ្វើកិច្ចការយ៉ាងហោចណាស់ក៏កសាងវត្តបាន2-3ដើម្បីផ្ដល់ផលប្រយោជន៍ឲ្យសហគមន៍ប្រើប្រាស់ដែរបើប្រៀបធៀបទៅជាមួយនឹងបុគ្គលជេមសុដេកសរមុខយកប្រហុកធ្វើពងអែមពីពួកបុគ្គលស្អុយក៏គ្រូគឺហ៊ុនសែននោះគឺអត់មានបានធ្វើអីក្រៅពីស៊ីបាយវត្តទៅលោកសង្ឃទេព្រោះជេមសុនេះជាលេខានៅវត្តជូតនារាមនៅក្នុងទីក្រុងញូវយ៉កនៅពេលនោះហើយដេកស៊ីបាយវត្តបាត់បណ្ណាក៏មិនដឹងដែរប្រាក់ចូលបណ្ណាក៏មិនដឹងដែរដូច្នេះហើយមិនព្រមស្ដាប់អ្វីដែលគីធ្វើមានតែចោតប្រកាន់ក្រុមប្រសង់របស់ខ្ញុំកណាធម្មភាពបានលើកឡើងថាយើងចង់ធ្វើអធិការដ្ឋានមួយនៅជិតទីក្រុងញូវយ៉កដែលចង្អាយមិនអុយលើសពី 1:30 នាទីចង្អាយមិនលើសពី 1:30 នាទីគឺទៅញូវយ៉កអាប់ស្ទេតហើយបុគ្គលជាមសុតាំងខ្លួនថារស់នៅញូវយ៉ក20ឆ្នាំអត់ដែលស្គាល់វត្តការ៉េទេព្រោះវត្តការ៉េគេទើបមកកើតចិនរ៉ានពូមិនដែលតាំងឃើញដីវត្តការ៉េគេទិញភ្នំមួយដាច់គ្រឿងតាអាគារមួយគេចំណាយ1,000,000 ដុល្លារគេធ្វើឈើសតញាតញោមគេធ្វើឈើម្ដើមម្ដើមតំបូលគេធ្វើពីឈើម្ដើមម្ដើមជាមសុនឹងតាំងខ្លួនអត់ដែលស្គាល់ទេចិនរ៉ានពូគេថាប៊ុតប៊ុនតេងនឹងអត់ស្គាល់អីទេអត់ដឹងអីទេលើគឺប៉ុន្តែទឹកដីញូវយ៉កប៊ុតប៊ុនតេងដល់លឹងរីកកែងជើងចិនរ៉ានពូស្គាល់ថាទីតាំងនៅកន្លែងណាចង្អាយប៉ុណ្ណាធ្វើដំណើរប៉ុណ្ណាហើយផែនការរបស់យើងគឺយើងវឹកផែនទី2ទីស្នាក់ការអង្គការសហប្រជាជាតិទៅទីស្នាក់ការរបស់អង្គការយើងមិនអុយឆ្ងាយជាង 1:30 នាទីគឺនៅម្ដុំផាញ់ប៊ូសនៅម្ដុំអរេញខុនទីផាញ់ប៊ូសខុនទីនៅម្ដុំដាច់ជេសខុនទីនៅម្ដុំភូតណាំខុនទីម្ដុំនោះគឺជាប់ទៅនឹងកនេតិខិតតាមផ្លូវទៅញូវយ៉កអាប់ស្ទេតទៅអាល់បានីយើងច្បាស់ផុសយើងស្អីដែលយើងធ្វើការក៏ប៉ុន្តែបុគ្គលនេះចាប់យកចំណុចអត្ថាធិប្បាយដែលអាត្មាលើកឡើងថាទីក្រុងញូវយ៉កជាមណ្ឌលកណ្ដាលមណ្ឌលកណ្ដាលមកពីសហគមន៍អឺរ៉ុបនិងអាមេរិកភាគខាងកើតចិនរ៉ានពូដូច្នេះយើងមើលឃើញថាហេតុអីបានជេមសុខខំខឹងជាប្រមាថប្រសង2អង្គទៀតប្រអងនៅកាណាដាប្រអងនៅប្រទេសអូស្ត្រាលីនិងនៅប្រទេសបារាំងខឹងសម្បានឹងប្រសង2អង្គនោះដើតាមនឹងជួយអ្នកប្រជាធិបតេយ្យជាពិសេសជួយលោកសំរងស៊ីដូច្នេះការបសើររបស់លោកហ៊ុនសែនមកលើបុគ្គលជេមសុខគឺដូចញាតញោមបានដឹងច្បាស់ហើយថាដោយសារជេមសុខស៊ីឈ្នួលជីបញ្ចោជីបញ្ចោស្ត្រីជីប្រមាថមកលើប្រសង់ជីលោកសំរងស៊ីបំបាក់សមរម្យទៅលើពួកអ្នកប្រជាធិបតេយ្យដែលមានសមរម្យទួនខ្សោយដូច្នេះហើយហ៊ុនសែនគឺអត់ខ្លាចចំណាយធនធានថវិកាមកលើបុគ្គលប្រភេទនេះទេដូច្នេះសូមញាតញោមស្ដាប់នឹងធ្វើការប្រៀបធៀបមើលតើហ៊ុនសែនប្រសើរហើយនឹងជេមសុជីវាស៊ីមត្រីគ្នាប៉ុណ្ណា
គីអោយផលនឹងចង់បានអិរិយាបថនៃការជីប្រមាថនឹងក្នុងរូបភាពណាញោមស្ដាប់ហ៊ុនសែនមិនលឺទៀតសិនហើយស្ដាប់ជាមសុជីមកឃ្លាទៀតចិនរិនពូសង្ឃឹមថាលោកសុកសគុណដែលចាត់ទុកចិត្តខ្ញុំចាត់ទុកថាគាត់គឺជាអ្នកវិភាគមួយដែលជ្រៅជ្រះគាត់មិនកាន់ជើងខ្ញុំទេជួនកាលគាត់ហៅខ្ញុំថាអាហ៊ុនសែនប៉ុន្តែគាត់ពិតជាមានការវិភាគដ៏មានខ្សែរយៈខុសពីអ្នកវិភាគដូបាយអាចិនរិនពូខ្ញុំស្ដាប់មកឃ្លានឹងគេថាជាមសុជាអ្នកវិភាគជ្រៅជ្រះហើយនឹងវិភាគដ៏មានខ្សែរយៈខុសពីអ្នកវិភាគដូបាយប៉ុន្តែហ៊ុនសែនសរសើរនឹងជាមសុជាតើវាមានលទ្ធភាពតំណាងគ្នាក្នុងកម្រិតណាហើយជាមសុជាជាទៅលើបុគ្គលណាឥឡូវខ្ញុំស្ដាប់មើលជាមសុជាសាថ្មីមើលឲ្យដឹងថាជាមនុស្សដែលគេប្រើម៉ូដើម្បីនឹងធ្វើកិច្ចការហើយជាមសុខ្លួនឯងបានចោតប្រកាន់ថាអាត្មានឹងជាមនុស្សដែលគេបញ្ជូនម៉ូគូអស់សំណើចបើអាត្មាជាមនុស្សដែលគណៈបពាជនឬក្រុមគុំនេះគេបញ្ជូនម៉ូគូតែអាត្មាទៅត្រូហ៊ុនសែនប៉ុន្តែតាំងពីអាត្មានៅក្នុងព្រះរាជាណាចក្រកម្ពុជាគេប្រគល់គេប្រងប្រគល់ឡានអុយយើងមិនយកគេវាយបំបែកកញ្ចក់ឡានយើងតាំងពីគេចង់ប្រគល់ពពៀនរង្វឿនផ្នែកការពារព្រីឈើគីបង្គក់គីប្រគល់មីដាយកិត្តិយសឲ្យយើងមិនព្រមទទួលរីអេជាមសុខនេះយកពហុធ្វើពងអែមនៅអេសារឺអាមេរិកនេះគ្រាន់តែគីលើកសរសើរថាជាអ្នកវិភាគដ៏ជ្រៅជ្រះម្នាក់ឡើងជាលោកសង្ឃឯងក្ដៀងគ្មានខ្វល់នឹងសិលធម៌គ្មានខ្វល់នឹងសេចក្តីថ្លៃថ្នូររបស់មនុស្សផងដោយអាត្មាបានចម្រើនពោពីខាងដើមហើយថារឿងបុគ្គលគីមិនឆ្លាតបុគ្គលគីមិនមានចំណេះចេះដឹងមិនមានស្នាដៃយើងគ្មានហេតុផលណាត្រូវទៅជាប្រមាថគីទេក៏ប៉ុន្តែដោយសារបុគ្គលទាំងអស់នឹងគីប្រឆាំងនឹងរបបហ៊ុនសែនបានជាមសុខនឹងខំប្រឹងជីប្រមាថជំនួសហ៊ុនសែនចម្រើនពោអញ្ចឹងថ្មាស៊ូសនួយតើតាហ៊ុនសែនសរសើរនឹងផ្ដល់ផលប្រយោជន៍ឲ្យបុគ្គលប្រភេទណាហើយហេតុអ្វីបានហ៊ុនសែនសរសើរជាមសុខដោយសារសិលេងនេះចាំមើលញោមស្ដាប់ទៅដោយសារសិលេងនេះខ្ញុំបាទសូមជម្រាបថាស្អីដែលតែតេងវានិយាយនេះគឺវាអត់មានដឹងខ្យល់អីទេខ្ញុំនិយាយត្រង់ចឹងហ្មងបាទនិយាយស្រួលស្ដាប់គឺថាស្អីដែលបុត្រមិនតេងនិយាយនេះវាអត់ដឹងខ្យល់អីទេណាចិនរិនពូគាត់លើកឡើងថាស្អីដែលអាតេងនិយាយនេះវាអត់ដឹងខ្យល់អីទេនិយាយដោយស្មោះត្រង់បុត្របុនតេងអត់ដឹងខ្យល់អីទេតែដឹងថាហ៊ុនសែនកំពុងបំផ្លាញប្រទេសខុសពីជាមសុខដែលសរសើរថាហ៊ុនសែនជាបៃតាស្ថាបនិកសន្តិភាពនិងសេដ្ឋកិច្ចជាតិធ្វើឲ្យខ្មែររុងរឿងភាសារបស់បុគ្គលជាមសុខដែលជាបុត្របុនតេងខុសគ្នាបុត្របុនតេងបានមើលឃើញថាហ៊ុនសែនជាឫសគល់នៃបញ្ហាខ្មែរហ៊ុនសែនជាឫសគល់នៃការផ្ដាល់អយុនចូលស្រុកហ៊ុនសែនជាឫសគល់នៃការរុញឲ្យចិនមកធ្វើអាណានិគមលើទឹកដីខ្មែរជាលើកទី2ហើយលើកទី2នេះធំជាងយូនយកទៀបមកដាក់លើទឹកដីខ្មែរអមេរិកកាំងទន្លេក្របេកទៀតបុត្របុនតេងបានមើលឃើញអានឹងច្បាស់ហើយដោយសារជំហរបុត្របុនតេងហ៊ុនសែនទិញមិនដាច់នឹងហើយបានគេសុខចិត្តប្រើបុគ្គលស្មោកគ្រោកគ្មានសក់ឈ្មោះជាមសុខនេះអោយបន្តជីប្រមាថញាតញោមបានស្ដាប់ខាងដើមច្រើនណាស់ហើយហើយថាតើប្រវត្តិបុគ្គលជីប្រមាថមកដល់ប្រសង់ឈ្មោះជាមសុខនេះ
មានប្រវត្តិស្មោកគ្រោកយ៉ាងណាដែលហ៊ានធ្វើការជីប្រមាថមកដល់អាត្មាសូមញាតិញោមស្ដាប់ប្រវត្តិតែអ្នកអានប្រវត្តិនោះគិតបានប្រវត្តិមកពីប្រភពគឺប្រភពប្តីដើមរបស់ប្រពន្ធជេមសុកសពថ្ងៃឈ្មោះសួនវិរិយៈហៅសុងនេះគឺអានប៉ុន្តែឃើញថាគឺអានប្រវត្តិអានមិនត្រូវរៀងរដាក់រដូវបន្តិចក៏ប៉ុន្តែដោយសារជេមសុកតាំងខ្លួនធ្វើជាអ្នកប្រាជ្ញចូលផឹកស៊ីមិនរឹសមុខហើយយកកម្ពីមកបិទមុខធ្វើជាអ្នកប្រាជ្ញធ្វើឯងអ្នកស្នេហាជាតិជាប្រមាថអ្នកដទៃនឹងអាត្មានឹកឃើញថាក្រោយពីការជីប្រមាថរបស់គាត់នៅមានវីដេអូជីប្រមាថមកលឺក្រុមប្រសងជាច្រើនទីដែលអាត្មាត្រូវតែទាញយកមកធ្វើជាទិលហេកោដើម្បីកុំអោយញាតញោមដែលបានច្រឡំខ្លួនគឹមត្រោជាពិសេសសមាជិកគណៈបកសង្គ្រោះជាតិសមាជិកជាន់ខ្ពស់នឹងបានច្រឡំទៅគឹមត្រោបុគ្គលជេមសុខនេះស្មានតែគ្រូល្អស្មានតែបុគ្គលមានចំណេះចេះដឹងដូចជាការអ៊ូតអាងថាជាពាណិជ្ជកររុស្ស៊ីមិនចេះខាតជាអ្នកសិក្សាគណិតសាស្ត្រ25ឆ្នាំប៉ុន្តែសម្រាប់គីអ្នកសិក្សារៀនសូត្រគីមើលប្រពន្ធនៃការអប់រំនៅទូទាំងពិភពលោកអត់មានប្រពន្ធឬប្រទេសណាដែលផ្ដល់មុខវិជ្ជាសិក្សាគណិតសាស្ត្រ25ឆ្នាំទេយ៉ាងយូរ5ឆ្នាំគេរៀនសូត្រមុខវិជ្ជាខ្ល้ายទៅជាបណ្ឌិតបណ្ឌិតយូរបំផុត5ឆ្នាំតែលើសពី5ឆ្នាំគ្មានគុណភាពច្រើនទេចំណិនពូលើកលែងតែបណ្ឌិតនោះគេធ្វើការសិក្សារយៈពេលយូរទៅ10ឆ្នាំហើយគេសិក្សាអំពីចម្ងាយតែដោយលេខបើគេមកសិក្សានៅក្នុងសាលាផ្ទាល់ខុសស្វើគេបំរៀនមួយឆ្នាំបន្ទាប់មួយចេញស្រាវជ្រាវ2ឆ្នាំទៅ3ឆ្នាំយ៉ាងយូរគេចប់ហើយតែបុគ្គលជេមសុខនេះធ្វើការស្រាវជ្រាវច្រើនទៅច្រើនទៅប្រពន្ធចេះតែច្រើនរឿងស្មោកគ្រោកចេះតែមានហើយការជីប្រមាថច្រឡំស្មានតែខ្លួនឯងឆ្លាតនឹងជីប្រមាថមកលឺអ្នកដទៃដែលគេមានស្មារតីនិងចំហោឈោការពារផលប្រយោជន៍ជាតិគេក៏តាំងខ្លួនជីគេទៅដោយសារបាបអកុសលនៃការជីប្រមាថជាអាត្មាកំពុងជាធ្វើសមាធិក្រោយពីអាត្មាភ្ញាក់ពីធ្វើសមាធិមកវិញឃើញថាជុំបុគ្គលនេះខុសតើបុគ្គលនេះច្រឡំតើហើយជាមសុខខំយកពហុធ្វើពងអែមអង្គុយជាអាត្មាយ៉ាងសប្បាយស្មានថាអាត្មាស្ដាប់មិនលឺហើយចម្រើនពោអាត្មាស្ដាប់លឺប៉ុន្តែដូចអាត្មាបានចម្រើនពោប្រាប់ចឹងថាអាត្មាបណ្ឌិតពីលអយដូចមុំសំណងដូមុននឹងអាត្មាបើអាក្រាតនៅថ្ងៃទី14 15ខែមេសាឆ្នាំ2014ចេញពីវត្តខ្មែរសន្តិភាពដែលមានចៅតការកំពុងគួងស្ដាប់អាត្មានៅទីនេះលោកធ្វើជាសាក់សីនៅពីនឹងអាត្មាផ្សាយចេញពីវត្តលោកមកថាមុំសំណងដូដែលកើតធ្លាប់តែសរសេរកណាប់ថាតើខ្ញុំរស់បានដល់ពីណាតើខ្ញុំរស់បានរហូតដល់ពីណារហូតដល់ពួកហ៊ុនសែនអយតំណែងជាអេដាមក៏រស់បានហើយចន្ទរពហើយអាត្មាចាប់ផ្ដើមនិយាយដូស៊ីដាច់ពីរឿងបញ្ហាចង់ធ្វើមន្ត្រីជាន់ខ្ពស់ក្នុងគណៈបក្សសង្គ្រោះជាតិនៅពីនោះដូស៊ីដាច់ខឹងសម្បើមដាក់ពាក្យប្តឹងអាត្មាប៉ុន្តែអាត្មានៅតែជាអាត្មាចន្ទរពហើយឆ្លើយត្រឡប់ទៅនឹងញាតិញោមដែលថាពួកអាត្មាប៊ូសនេះមិនដឹងអីម៉ងហ្វូទទូភួយបើសិនជាពួកអាត្មាសូត្រថាសព្វេសត្តាមេរិសន្តិមេរណន្តាំងហេជីវិតាំងយថាកម្មង្កមិសន្តិបុញ្ញាបពលោបគានិរិយង្បាបកម្មន្តាបុញ្ញាកម្មាចសុគតិងមិនស្រួលពួកអស់លោកមិនដឹងថាភាសានឹងមានន័យថាម៉េចផងចិនរិនពូមាននេះតាសັດទាំងឡាយទាំងពួងមានបនជាទីពឹងហើយអ្នកប្រាជ្ញទាំងឡាយរមែងកោតសរសើរនៅបននោះបើសិនជាបុគ្គលណាធ្វើអំពើបាបដោយសេចក្តីប្រមាថបុគ្គលនោះមាននរៈជាទីពឹងចិនរិនពូហើយបុគ្គលជេមសុកណែងណែយកប្រហុកធ្វើពងអែមខំយកកម្ពីមកបិទមុខបិទពីក្រោយខ្នងបង្ហាញគេថាខ្លួនឯងអ្នកចេះអ្នកដឹងតែច្រឡំជីបញ្ចោស្ត្រីលង្ហុយដីហើយជីលុកសងយ៉ាងអស្ចារ្យគ្មានត្រាប្រណីទេស្មានថាខ្លួនឯងរួចផុតចាអាបាយហើយចិនដិនពូមិនរួចផុតចាអាបាយទេអញ្ចឹងញោមម្នាក់ដែលខមមិននៅក្នុងនេះថាលោកមិនរៀនធ្វើណាប្រយ័ត្នច្រឡំហើយញាតញោមហើយច្រឡំឧទាហរណ៍ថាអាត្មាសូត្រគៀថាឲ្យញោមខ្លីថាចិត្តទេបរិសុទ្ធទេសុខតឹងបដិកង្ខា
ឥឡូវខ្ញុំប្រែថាម៉េចបើខ្ញុំបើខ្ញុំនេះចេះអ្នកដឹងចោតថាយើងមិនរៀនហ្នឹងណាចិនរិនពូហើយខ្ញុំមិនបាក់ច្រឡំទេគ្រាន់តែមើលតែក្បាលនេះឡើងលលីងខ្ញុំមិនបាច់ចាំថាចេះមិនចេះមើលក្បាលឡើងលលីងចិត្តទេបរិសុទ្ធទេសុគតឹងបដិកង្ខាប្រែមោប្រាប់ញាតញោមជាខេមរៈភាសាថាចិត្តដែលបានអប់រំដោយបរិសុទ្ធហើយសុគតឹងបដិកង្ខារមែងបានមកវិញនៅឋានសួគ៌ឃើញទេកលែងណាទៅដែលថាប៊ូមិនរៀននោះចរិនពូអញ្ចឹងគ្រាន់តែថាក្រុមអាត្មាមានបដិប្រគុណបញ្ញាបតិពោនុសូងបដិប្រគុណរស់ប៊ុនថនយើងដាក់បំណងបំរើជាតិសាសន៍យើងយើងចង់ធ្វើកិច្ចការដែលយើងមើលឃើញថាដល់ពេលវេលាដែលយើងត្រូវបំរើបរិស័ទក្រុមត្រីសរណគមសង្ឃៀងសរណង្កឆាមិមានប្រសងជាទីពឹងទីរលឹកបើបរិស័ទរបស់យើងជាអ្នកត្រឹមត្រូវជាអ្នកទំនុកបំរុងមកដល់យើងកើតកើតទុករងគ្រោះដោយសារគេជិះជឿនកើតហើយអើយអ្នកដែលជាទីពឹងអង្គុយបាំងដៃមើលប្រកាសជាអាត្មានិយមនិងអយុត្តិធម៌ហេតុដូច្នេះហើយបានអាត្មាមិនសូវសួរដល់ញោមស្ដាប់មិនសូវសួរជាភាសាបាលីនិយាយឲ្យញោមដឹងទេព្រោះថាទោះបីជាអាត្មាសួរឲ្យញោមស្ដាប់ដូចជាឧទាហរណ៍ចិត្តទេបរិសុទ្ធទេសុគតឹងបដិកង្ខាក៏ញោមមិនដឹងថាអាត្មាមានន័យថាយ៉ាងណាផងដូច្នេះហើយបានអាត្មាប្រែคลายសកម្មភាពនិងរូបភាពនៃពុទ្ធវចនៈទាញយកមកដាក់ក្នុងការបដិបត្តិក្នុងជីវិតប្រចាំថ្ងៃឲ្យវាត្រឹមវាត្រូវចិនរិនពូយ៉ាងណាមិញបើយើងមើលនៅក្នុងអបមញ្ញធម៌មើលនៅក្នុងគូលការធម៌របស់ពុទ្ធសាសនាប្រសងត្រូវមានមេត្តាព្រះសង្ឃមានមេត្តាដល់ឃើញគេជិះជឿនញោមហើយព្រះសង្ឃត្រូវមានមេត្តារត់ពូនអញ្ចឹងហ៎មែនទេព្រះសង្ឃមានមេត្តាគឺត្រូវទៅសង្គ្រោះញាតញោមមិនមែនដូចបុគ្គលជាមសុខអង្គុយជីតែមេះតេះឌីលថាម៉ងហ្វូទៅទូភួយប៊ូស៊ីតាបាយមិនធ្វើអីហើយគេថាគេមិនមែនជាបុគ្គលប្រមាថទេណាចិនរិនពូដូច្នេះសូមញាតញោមស្ដាប់សំឡេងនៃការអានរបស់ញាតញោមសិនប៉ុន្តែអាត្មាចង់ឲ្យញាតញោមស្ដាប់ការជីប្រមាថរបស់ជាមសុខនឹងបន្តិចទេតែអាត្មាមើលទៅថាតើការជីប្រមាថនឹងវាមាននីអីដែលជាមសុខត្រូវមករោរឿងនេះដែលគេខំប្រឹងចំណាយពីលវេលាដើម្បីជាតិសាសនឹងពូជពងរបស់គេនោះចិនរិនពូឥឡូវញាតញោមស្ដាប់បន្តិចទៀតសិនមើលកុំអោយថាអាត្មាចោតគេណាចិនរិនពូស្ដាប់សិនទៅហើយក្បួនដែលវាចាញ់មកនេះសតតែក្បួនដែលវានឹកឃើញថាវាមកនៅស្រុកក្រៅនេះវាអាចបោកគេបានស្រួលខ្ញុំបាទសូមជម្រាបថាស្អីដែលអាតេងវានិយាយនេះគឺវាអត់មានដឹងខ្យល់អីទេខ្ញុំនិយាយត្រង់ចឹងហ្មងបាទនិយាយស្រួលស្ដាប់គឺថាស្អីដែលបុត្រនិយាយត្រង់និយាយស្រួលស្ដាប់បាក់ស្ដាប់អីក៏និយាយចោះជីទីចោះពីព្រោះអាត្មាបានប្រកាសនៅក្នុងបេះដូងធ្វើសមាធិហើយប្រាប់ញាតញោមថាអាត្មាប្រកាសការជីប្រមាថមិនមែនជាមធ្យោបាយការតិទៀនអ្នកដតីដោយសារខ្លួនស៊ីឈ្នួលបន្តរជួនផ្ដាច់ការមួយជីប្រមាថអាត្មាអាត្មាអង្គុយថ្មិចភ្នែកនៅមុខទឹកដោយមិនទន់និយាយហើយទុកឲ្យជាមសុខនឹងយកប្រហុកមកធ្វើបង្អែមមួយរៀងលបែងបន្តិចសិនទៅហើយជាមសុខនេះច្រឡំស្មានតាទូលពីងប្រហុកកាត់ផ្សាគិតថាទូលដុំពេជ្រឥឡូវជាមសុខកំពុងទូលពីងប្រហុកគឺប្រហុកហ៊ុនសែនដែលស្អុយពេញពិភពលោកគេតិទៀនស្ទើរតែគ្រប់តំបន់នៅទូទាំងពិភពលោកជាមសុខខំលឹងមកការពារជីសំរៀងស៊ីជីអ្នកណាដែលដើរតាមសំរៀងស៊ីជីគណៈបកសង្គ្រោះជាតិ
ប្រមាថថាក្រុមអ្នកដើរតាមសំរងស៊ីសិតថាជាមនុស្សព្រីបានដូចមិនអត់ក្បាលតែអ្នកមិនអត់ក្បាលគេអត់ពន្រើជនផ្ដាច់ការគេអត់ពន្រើហ៊ុនសែនគេអត់ជាមនុស្សស្រីគេអត់ជាលោកសង្ឃដូចជាបុគ្គលជេមសុខនេះទេចិនរិនពូដូច្នេះមុននឹងបន្តទៅជជែកបញ្ហានេះបន្ថែមអោយញាតិញោមយល់កាន់តែច្បាស់កុំអោយច្រឡំថាជេមសុខជាគ្រូមែនទេជេមសុខគឺជាបុគ្គលទូលពីងប្រហុកកាត់ផ្សាបន្លប់គីថាទូលដុំពេជ្រមកពីងដោយសារយោអាពើដូចពេជ្រហ្នឹងណាមកទូលណាចិនរិនពូមែនទេទៅថាទូលពីងប្រហុកហ្នឹងវារៀងល្អបន្តិចចិនរិនពូប៉ុន្តែបើមើលអីកាន់តាពីនុងទៅទីគឺទូលអាចក្របីចិនរិនពូទូលអាចក្របីប្រាប់ញាតិញោមប្រុសស្រីស្រីថាពេជ្រវើយពេជ្រអាណាគេទទួលស្គាល់ថាពេជ្រពីព្រោះរបបហ៊ុនសែននឹងវាអាក្រក់វាស្អុយជាងប្រហុកហៅឲ្យគេថាពេជ្ររមែកហើយជាមសុខចង់ការពារហ៊ុនសែនក៏ការពារទៅមានណាគេថាអីកុំតែជីប្រមាថគេចិនរិនពូប៉ុន្តែការជីប្រមាថរបស់បុគ្គលជាមសុខនឹងធ្ងន់ធ្ងរមិនអាចអនុគ្រោះបានចិនរិនពូហើយដោយសារបញ្ហានេះការជីប្រមាថនេះជីប្រមាថមកលើផែនការជាតិដែលខ្ញុំគណៈអាត្មាភាពទាំង3ប្រអង្គមានបំណងចង់ធ្វើកិច្ចការពន្រឹងលទ្ធិប្រជាធិបតេយ្យនិងកសាងអធិការដ្ឋាននៅក្នុងទីក្រុងញូវយ៉កដើម្បីជួយធ្វើយ៉ាងណាស្ដារបញ្ហាដែលយើងកំពុងតែជួបគឺប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សយើងចង់ជួយទិដ្ឋភាពអស់នឹងដោយសារយើងមើលឃើញថាមានវត្តជាច្រើននៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងនៅអេនីយសមុទ្របានធ្វើតែរឿងមួយជ្រុងគឺកសាងសេចក្តីល្អដើម្បីទៅឋានសួគ៌រីឯជាតិនិងបញ្ហាប្រជាពលរដ្ឋបរិស័ទដែលជួយសង្គ្រោះព្រះអង្គបានទុកមួយលើហេតុដូច្នេះហើយបានខ្ញុំគណៈអាត្មាមើលឃើញថាមានតែការជួយជ្រោមជ្រែងបរិស័ទឲ្យជួបនៅសេចក្តីសុខក្នុងជីវិតបច្ចុប្បន្នទេទើបរោឋានសួគ៌ឃើញគ្រាន់តែយើងមានបំណងប៉ុណ្ណឹងជាមសុខចាប់ផ្ដើមជីប្រមាថយើងស្ទើរតែរោអាវីមកព្រៀបមិនបានចិនរិនពូអាត្មាចង់ឲ្យញោមស្ដាប់ទេដោយសារការជីរបស់បុគ្គលនេះវាធ្ងន់ហើយអាត្មាធ្វើសមាធិទៅស្ដាប់មកលឺអាត្មាថាអត់អីទេជីតិចសិនចោះចាំជីឲ្យច្រើនជាងនេះបន្តិចសិនចាំអាត្មាយកមកប្រាប់ថាបុគ្គលនេះទុច្ចរិតទេបុគ្គលនេះស៊ីឈ្នួលគេទេប្រឹងជីប្រឹងប្រមាថហើយបុគ្គលដែលមានការជីប្រមាថដូចអាត្មាប្រែជាភាសាខេមរៈភាសាដោយងាយថាសេប្រាច់នឹមប្រណិតបានសុខសេពៀលនឹមស្ដុកចិត្តមុំងសេប្រាច់នឹមឃ្លាតចាក់បាផងសេពៀលមុំងជាក្រប្តីដូច្នេះបុគ្គលជាមសុខដែលសេបហ៊ុនសែននេះណានឹងមុំងដល់ថ្ងៃស្លាប់ហើយត្រូវចាំឲ្យច្បាស់ថាវីរបស់លោកជាមសុខនេះវាច្រើនជាងអាត្មារហូតដល់ទៅម្ដងចិនរិនពូព្រោះជាមសុខហុកអាត្មាសាមវាល្មមតាអាត្មាអាចគោរពបុគ្គលម្នាក់នេះបានក៏ប៉ុន្តែដោយសារសន្តីនៃការជីប្រមាថរបស់បុគ្គលនេះវាធំធេងពេកហើយអាត្មានៅមានវីប៉ុណ្ណេះអាត្មានៅអាចធ្វើការតទៅទៀតកើតអាត្មានៅអាចកសាងស្នាដៃបានប៉ុន្តែបុគ្គលដែលមានវីចំណាស់សក់គ្មាននៅលើក្បាលដើទូលអាចក្របីកាត់ផ្សាមកពីងប្រាប់គីថាដុំពេជ្រប្រហែលជាអស់ឱកាសគ្មានអវីក្រៅពីទូលដុំពេជ្រអណែទូលអាចក្របីមកពីងនឹងអុយគីមើទេហើយអាត្មានៅមានឱកាសធ្វើកិច្ចការនិងមានស្នាដៃបន្ថែមសុខមិនសុខឬក៏មាននីមិនមាននីឆ្លាតឬល្ងងមិនមែនមកពីបុគ្គលទូលពីងប្រហុកមកពីងកាត់ផ្សាគឺឈ្មោះជាមសុខនេះអ្នកអុយតម្លៃអាត្មាទេហើយអាត្មាបានដឹងនៅក្នុងចិត្តយ៉ាងច្បាស់ថាអ្នកប្រមាថពូជសាសនិងអ្នកប្រមាថមកលើវិស័យសាសនាគឺប្រពុទ្ធសាសនាថ្ងៃណាមួយដែលអាត្មាធ្វើកិច្ចការជាតិមិនអុយបុគ្គលប្រភេទនោះរួចខ្លួនទេចិនរិនពូ
គឺត្រូវតែយកមកកាត់ទូដែលអាត្មាថាយកមកកាត់ទូបើឯងទូកម្រិតរត់តបវេនីកាត់ទូរត់បវេនីឯងទូកម្រិតព្រហ្មទានគឺកាត់ទូព្រហ្មទានចេមសុកំហុសនេះបើតាមច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺកម្រិតព្រហ្មទានមាត្រា515លើងលើចិនរិនពូក្នុងកម្រិតព្រហ្មទានទូនឹងព្រហ្មទាននេះនៃការជីប្រមាថហើយបើការជីប្រមាថនឹងធ្វើឲ្យបាត់បង់ដល់ដូនជីតាជីអ្នកបុក្នុងពុទ្ធសាសនាជាប់គុកពី1ឆ្នាំទៅ2ឆ្នាំដូច្នេះលោកមុំសំរុំគេអាចកត់ជាកំណត់ត្រាជាភឿតាងបានហើយបុគ្គលនេះអត់ដឹងខ្លួនទេច្រឡំចិនរិនពូច្រឡំហើយក្រុមបុគ្គលជេមសុនៅក្នុងសហរដ្ឋអាមេរិកដែលបានជីប្រមាថរហូតដល់ថាចង់ធ្វើឃាតអាត្មាចង់ដាក់លិខិតទៅក្រសួងអន្តរប្រវេសទៅក្រសួងសន្តិសុខជាតិនិងឲ្យបណ្ដឹងអាត្មាចេញទៅស្រុកខ្មែរវិញសូមអញ្ជើញចិនរិនពូដូចអាត្មាមិនដែលចេះខ្លាចអីអញ្ចឹងទេទិនលឿបដូចមិនមានចាញ់ការកិនរៀមកង្ហែងនឹងអញ្ចឹងទេបើជេមសុធ្វើមកកើតអានឹងឈួតសតចិនរិនពូបើជេមសុធ្វើអស់រឿងអស់នឹងមិនបានណាឈួតបើដេញអាត្មាទៅស្រុកខ្មែរវិញបានឈួតសតណាមិនគួរនិយាយបើនិយាយគូតែមានភាពក្លាហានធ្វើអារឿងអស់នឹងឲ្យប្រកបពជាមើលចិនរិនពូចឹងឥឡូវស្ដាប់ការជីប្រមាថបុគ្គលនេះវិញញាតិញោមទទួលយកបានបើគិតថាបុគ្គលជេមសុទូលក្រឡប្រហុកឬក៏ពីងប្រហុកកាត់ផ្សាថាដុំពេជ្រនេះការជីប្រមាថរបស់គិតជាដើមទុនដាស់ក្មេអុយស្នេហាជាតិក្របានញោមយល់ចោះហើយបើការអប់រំរបស់អាត្មានឹងជេមសុថាគ្មានប្រយោជន៍ហើយអាត្មាជាមនុស្សល្ងើក៏ទៅតាមនឹងចោះចិនដានពូយកការជីប្រមាថធ្វើជាមេរៀនជីវិតបានក៏យល់ចោះចិនដានពូស្ដាប់បុគ្គលនេះទេថាស្អីដែលតែងវិញនិយាយនេះគឺវាអត់មានដឹងខ្យល់អីទេខ្ញុំនិយាយត្រង់ចឹងហ្មងបាទនិយាយស្រួលស្ដាប់គឺថាស្អីដែលបុត្រមន្តីនិយាយនេះវាអត់ដឹងខ្យល់អីទេណាហើយក្បួនដែលវាចាញ់មកនេះសតតែក្បួនដែលវានឹកឃើញថាវាមកនៅស្រុកក្រៅនេះវាអូខេចិនរិនពូញាតិញោមស្ដាប់ច្រើនដងហើយថ្មចង់ចិនរិនពូឲ្យញាតិញោមយកទៅត្រិះរិះពិចារណាថ្មមិនមែនជាប្រភេទមនុស្សដែលប្លន់ប្រពន្ធគេឬក៏មានប្រពន្ធច្រើនឬក៏ធ្វើអីរឿងខុសឆ្គងទេថ្មមានការងារវិជ្ជាជីវៈរបស់ថ្មវិជ្ជាជីវៈទី1គឺអ្នកបុះដោយប្រកបប្រជាយ៉ាងតែម្ដងចិនរិនពូបានបុះបានសិក្សាបានរៀនបានសូត្រទី2ថ្មបានធ្វើការជាមួយនឹងថ្នាក់សកលវិទ្យាល័យ3សកលវិទ្យាល័យមុននឹងអាត្មាចេញមកធ្វើកិច្ចការសង្គមនិងនយោបាយអាត្មាចេះរោរបរហើយពីមុនពីក្មេងអាត្មាក៏ដឹងខាត់ដឹងចំណេញដឹងមានដឹងបានដឹងខុសដឹងត្រូវដែរហើយអាត្មាមិនដែលបណ្ដេតបណ្ដោយខ្លួនឲ្យលង់ទៅក្នុងលង់នៃការជីប្រមាថបុគ្គលដែលមិនគួរជីគឺអ្នកបុះចិនរិនពូប៉ុន្តែបុគ្គលជាមសុខនេះគឺតាំងខ្លួនគេជាអ្នកប្រាជ្ញប៉ុន្តែនិយាយពីគេជីនោះសម្បើមឥឡូវគេជាយ៉ាងណាយ៉ាងណីប្រវត្តិជេមសុយ៉ាងណាយ៉ាងណីសូមឲ្យញាតិញោមស្ដាប់ការបកស្រាយអត្ថាធិប្បាយទៅលើប្រវត្តិបុគ្គលជេមសុហើយអាត្មានឹងយកការបកស្រាយនេះយកទៅប្រៀបធៀបក្រោយពីគេដឹងប្រវត្តិជេមសុច្រើនហើយតើជេមសុញញឹមយ៉ាងម៉េចចិនរិនពូញញឹមកើតឬមិនកើតយ៉ាងណានឹងគឺសូមញាតិញោមទៅតាមដានមើលសន្លេងនៃការអានប្រវត្តិនេះសិនចិនរិនពូរបស់ជេមស្វាហើយមើលមើលគ្រីស្រីស្រីគាត់ទៅសំលេងសំបើមកខ្ញុំហៅគាត់ជេមស្វាទៅឲ្យដាច់ពីគ្នាអញ្ចឹងឡើយកុំឲ្យច្រឡំគ្នាអូខេហ្នឹងហើយអើសូបុគ្គលជេមស្វាជាមនុស្សអត់មានដំបូលជ្រកនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកអ
បាទប៉ាអាស្រ័យនៅជាមួយម្ដាយពីការទទួលទានលុយរបស់រដ្ឋដែលផ្ដល់ជូនម្ដាយពីការដោយសារគ្មានដំបូលជ្រកព្រមទាំងគ្មានការងារចិញ្ចឹមជីវិតពិតប្រាកដទើបចេមស្វាបង្ខំចិត្តដើរចូលក្រុមជើងកាងដឹកនាំដោយបុគ្គលសាំងចន្ទរាក្រោយពីសាំងចន្ទរាវិលចូលស្រុកខ្មែរវិញដើម្បីខ្លាយខ្លួនជាចៃវៀងចេមស្វាក៏បានអេបស៊ីជាមួយពោះជាមួយក្រុមគណបកប្រជាជនកម្ពុជាដែលដឹកនាំដោយអ៊ុចបូរិទ្ធសួស្តីសួស្តីមកក្រោយបច្ចុប្បន្នមានតួនាទីជារដ្ឋលេខាធិការនៅក្រសួងការបរទេសនិងសហប្រតិបត្តិអង្គការអន្តរជាតិក្នុងការសេពគប់ជាមួយក្រុមអ៊ុចបូរិទ្ធក្នុងនោះក៏មានអតីតប៉ូលីសខ្មែរម្នាក់នៅទីក្រុងញូវយ៉កឈ្មោះតាំងពូចក្រោយពីអាត្រ័យពីការងារជាប៉ូលីសតាំងពូចបានវិលចូលទៅស្រុកខ្មែរវិញដើម្បីចូលបម្រើគណបកប្រជាជនកម្ពុជាក្នុងឋានៈជាជំនួយការពិសេសរបស់ណេតសាវឿនអគ្គស្នងការនគរបាលជាតិបុគ្គលទាំង3នេះឯងដែលបានជួយភ្ជាប់ទំនាក់ទំនងរវាងហ៊ុនសែននិងចេមស្វាណាក្នុងចុងឆ្នាំ2018គឺជាថ្ងៃទី28និងថ្ងៃទី29កញ្ញាឆ្នាំ1918នៅពេលហ៊ុនសែនបានចូលរួមប្រជុំនៅអង្គការសហជីវជាតិក្នុងទីក្រុងញូវយ៉កចំនួនឈ្មោះបុគ្គលចេមស្វាជាបុគ្គលចេមស្វាមានឈ្មោះ3ឈ្មោះដែលបុគ្គលនេះបានប្រើទី1សុកភិរមទី2ឈ្មោះសុកសុគន្ធនិងទី3ចេមស្វាចេមសុកតែខ្ញុំហៅចេមស្វាហ្នឹងហើយហើយមានឈ្មោះក្រៅផ្លូវការមួយទៀតឈ្មោះខ្មែរជាសាធារណៈចំនួនប្រពន្ធនឹងគូដណ្ដឹងដែលត្រូវបានគេផ្ដាច់ពាក្យវិញអូមានគូដណ្ដឹងទៀតចាស់ងោហ្នឹងណាអាសូមខ្ញុំបង្ហោះឲ្យជួយសៀផងឲ្យដឹងពីប្រវត្តិមនុស្សអាក្រក់ខ្លួនឯងតែមកវាយប្រហារគេដែលគេជាអ្នកស្នេហាជាតិហ្នឹងហើយប្រពន្ធទី1ឈ្មោះណៃកែវហៅស៊ីឌីកែវមានកូនប្រុសមួយឈ្មោះអេនឌ្រូចេមសុកត្រូវបានប្រពន្ធលែងក្បាលចោលហើយបុគ្គលចេមសុកអូច្រឡំចេមស្វាត្រូវទទួលរ៉ាប់រងបង់ប្រាក់ចិញ្ចឹមកូន Child Support តែបុគ្គលចេមស្វានេះមិនបានទទួលខុសត្រូវចំពោះការចិញ្ចឹមកូនទេហេតុដូច្នេះហើយទើបចេមស្វាមិនព្រមធ្វើការពេញម៉ោងព្រោះប្រឈមមុខនឹងការសងលុយរត់វិញសម្រាប់ថ្ងៃថ្លៃចិញ្ចឹមកូនប្រពន្ធទី2គឺជាស្ត្រីចិនរស់នៅផ្លូវ Avenue New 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 ណាទីក្រុងញូវយ៉កប្រពន្ធទី2នេះមានកូន2ស្រី1ប្រុស1ដោយសារតែចេមស្វាជាមនុស្សគ្មានការទទួលខុសត្រូវចំពោះក្រុមគ្រួសារទើបបង្កទំនាស់លែងលះគ្នាជាលើកទី2ក្រោយពីការលែងលះគ្នារួចមក
បុគ្គលអ្នកពុតតាំងខ្លួនធ្វើជាអ្នកប្រាជ្ញឃើញទេបងតាំងខ្លួនធ្វើជាអ្នកប្រាជ្ញបងប្អូនចាំស្ដាប់ណាហ្នឹងហើយណារាល់ថ្ងៃបុគ្គលចែមស្វាតាំងខ្លួនជាអ្នកប្រាជ្ញសម្បើមណាហ្នឹងហើយដល់ពេលមកជាមួយអ្នកប្រាជ្ញគេពិតប្រកបធ្វើមុខញេញេញេណាជាមួយលោកព្រំសុកហ៎ចាតាំងខ្លួនធ្វើជាអ្នកប្រាជ្ញឆ្លោះឈ្មោះច្រើនរូបនេះបានចោះចេញពីផ្ទះខ្លួនហើយបុគ្គលនេះមិនបានទទួលខុសត្រូវលើការបង់ប្រាក់ចិញ្ចឹមកូនតាមច្បាប់នៃការលែងរបស់សហរដ្ឋអាមេរិកនោះទេហើយបុគ្គលនេះនៅជំពាក់ប្រាក់រដ្ឋដដែលមួយរយៈក្រោយពីការបែកបាក់ពីប្រពន្ធទី2ដែលជាស្ត្រីចិននោះចេមស្វាបានចូលធ្វើការក្នុងក្រុមហ៊ុន A7Z Engine Z ជាអ្នកដឹកកម្មករផងនិងការរកការងារឲ្យកម្មករធ្វើការតាមរោងចក្រផងការងារនេះបានទទួលផលក្រាន់បើដែរដោយសារតែការលួចលាក់ក្បាលកាក់បានស្រួលបន្តិចដោយសារមានការងារនេះឯងទៅបុគ្គលចែមសាមានឱកាសទៅភ្ជាប់ពាក្យជាមួយកូនស្រីរបស់លោកអាចារ្យម្នាក់នៅក្នុងទីក្រុងញូវយ៉កតែគាត់សំលាក់ឈ្មោះនៅពេលនេះគាត់បានព្រមឲ្យកូនស្រីទៅចែមស្វាតាមការស្ដីដណ្ដឹងដោយមិនបានសិក្សាពីប្រវត្តិមិនល្អរបស់បុគ្គលចែមស្វាគូដណ្ដឹងទី3ហីមកអក្រអញគូដណ្ដឹងច្រើនមែនលោកព្រះហ្នឹងហើយគូដណ្ដឹងទី3ជាស្រីខ្មែរកូនអាចារ្យវត្តម្នាក់នេះនៅទីក្រុងញូវយ៉កបានសម្រេចចិត្តផ្ដាច់ពាក្យវិញមួយអាទិត្យមុនពេលចូលរោងការមូលហេតុដ៏ធំធេងជំរុញឲ្យក្រុមគ្រួសារខាងស្រីផ្ដាច់ពាក្យពីបកគលចែមស្វាវិញដោយផ្អែកលើហេតុផល2សំខាន់បកគលចែមសុកជាតិនៅជំពាក់ប្រាក់រត់ថ្លៃចិញ្ចឹមកូនចំនួន3នាក់ជាមួយស្រីប្រពន្ធទី1និងប្រពន្ធទី2ពីបកគលចែមស្វាគ្មានការទទួលខុសត្រូវលើសុភមង្គលគ្រួសារហើយគ្មានការងារធ្វើបិទប្រកាសការងារដឹកកម្មករនិងរកការងារធ្វើឲ្យកម្មករតាមរោងចក្រអាចប្រឈមនឹងបញ្ហាធំដោយសារលួចប្រពន្ធក្រោយពីគូដណ្ដឹងរបស់គេផ្ដាច់ពាក្យរួចមកចែមសុកក៏បានព្យាយាមទំនាក់ទំនងប្រពន្ធទី4សប្ដថ្ងៃនេះឈ្មោះវងអៀងហៅស្រីមុំសប្ដថ្ងៃហៅអាម៉ាលីដាចែមក្រោយពីចេមស្វាប្តីអីសេយ៉ាក្នុងដែលបកគលចេមស្វាព្យាយាមតាក់ទងជាមួយវូចអេងពៅដែលជាប្រពន្ធរបស់សួនវីរៈហៅសួនសុងដែលបានអូយទូចពេកមើលបាក់យល់តែឯងអើយចាដែលបានផ្លាស់ទីលំនៅពីប្រទេសអូនេសសិឡងមកគ្រួនៅសហរដ្ឋអាមេរិកក្នុងពេលនោះឯងសួនសុងកំពុងរស់នៅជាមួយប្រពន្ធរបស់ខ្លួនវូចអៀងពៅហៅម៉ាលីនអាដាមអាចែមសប្ដថ្ងៃនេះឯងប្រពន្ធទី4ដែលចែមសុកបានប្លន់ពីប្រពន្ធលោកសួនវេរៈហៅសុងយ៉ាប្លន់ប្រពន្ធគេចែមស្វាអូយមកអក្រក់ចឹងទៅប្លន់ពន្ធគេទៀតងាប់ហ្នឹងហើយ
នឹងហើយសំដែលបានបន្សល់ទុកនៅហាងសាំងមួយកន្លែងនឹងផ្ទះធំមួយសម្រាប់កូនដើម្បីកូនដើមរបស់គាត់សួនសំចំនួន3នាក់កូនដើមរបស់គាត់ចំនួន3នាក់រស់នៅក្នុងសហរស់នៅក្នុងម៉ារីណាអម៉ារីណែនចិត្តទីក្រុងឈីតស៊ីន Washington DC នៃសហរដ្ឋអាមេរិក James Farr មានតែសម្បកខ្លួនឡើងមកនៅលើផ្ទះប្រពន្ធទី4នេះហើយប្រពន្ធទី4បានទិញឡានឲ្យមួយម៉ាក់ Honda Pilot ការងារដំបូងក្នុងហាងសាំងរបស់ប្រពន្ធទី4នេះគឺបុគ្គល James Farr ត្រូវរៀនជៀនសាច់មាន់អាំងសាច់គោចង្កាក់លក់ក្នុងហាងសាំងងាប់អញអាំងសាច់គោលក់សោះតែខ្លួនជាបណ្ឌិតតែព្រះហាឡា James Farr មានលុយលក្នុងហាងអត្រប់សម្បត្តិដែលចោលលួយប្រពន្ធគេឈ្មោះ James Farr ដាក់បង្ហាញតាម Facebook សប្ដាហ៍ថ្ងៃគឺជាទ្រព្យណាសម្បត្តិដែលលោកសុងបានបន្សល់ទុកឲ្យកូនរបស់គាត់ទាំង3នាក់ដែលរស់នៅជាមួយអតីតប្រពន្ធរបស់គាត់ដែលចេមសុកបានផ្លំយកចេមសុកមានសមត្ថភាពរកទ្រព្យសម្បត្តិទុកជួលទុកដូចជាការអួតអាងណាឲ្យអាការអួតអាងឲ្យអ្នក Facebook ឃើញនោះទេបុគ្គលនេះមកផ្លំយកប្រពន្ធគេដោយសារឃើញទ្រព្យសោះប្រវត្តិនៃការចាប់ផ្ដើមផ្លំប្រពន្ធគេរបស់បុគ្គល James Farr James Farr លួចចាប់ផ្ដើមតំណែងតំណងប្រពន្ធលោកសុនសុងតាមរយៈការលេងបណ្ដាញសង្គម Yahoo Messenger និង Paltalk ហើយ James Farr បានប្រើឈ្មោះហៅក្រៅខ្មែរសាធារណៈJames Farr បានធ្វើការតំណែងតំណងដំបងជាមួយ Wood Eng Pau ហៅ Malinda James ដោយសរសេរកំណាព្យឆ្លងឆ្លើយគ្នាក្នុងគោលបំណងផ្លាស់យកប្រពន្ធគេសំទោសឡើងហើយថ្ងៃមួយប្តីគេមកនៅផ្ទះជាឱកាសល្អសម្រាប់ចោលលួចប្រពន្ធគេឈ្មោះ James Farr បានទៅផ្ទះដែលកំពុងរស់នៅសប្ដាហ៍នេះដោយយកហេតុផលថាទៅជួយជួសជុលកុំព្យូទ័រឲ្យពេលមកដល់ផ្ទះប្រពន្ធទី4សប្ដាហ៍ James Farr បានឃើញទ្រព្យសម្បត្តិសំរុំមានមុខរបរប្រកបប្រជាធ្វើឲ្យបុគ្គលនេះមានគំនិតបំបែកអះប្តីចេញពីប្រពន្ធប្រពន្ធគេនេះ James Sock James Farr បានប្រឹងធ្វើពេញទំហឹងនៅឆ្នាំ2004លោកសុងមិនអាចរស់នៅជាមួយប្រពន្ធបានដោយសារ James Sock James Farr ប្រឹងលួចប្រពន្ធឲ្យបែកគាត់ព្រមលែងលះគ្នា James Farr បានធ្វើដំណើរឡើងទៅនៅលើផ្ទះគេចាប់ពីពេលនោះមកចោលលួចប្រពន្ធគេឈ្មោះ James Farr ទុច្ចរិតក្នុងជីវិតយ៉ះខ្លាំងដែរមែន James Farr យ៉ាងណៃអតីតនេះគឺជារឿងពិតប្រាកដដែរមិនមែនខ្លាំងខ្លាយណាព្រោះអីខ្ញុំបានតំណែងតំណងជាមួយលោកសុង
ដែលទៅជាអតីតប្តីរបស់ប្រពន្ធរបស់ប្តីរបស់ប្រពន្ធចេមសុកសពថ្ងៃខ្ញុំបានតម្លាក់តឡងជុំសួរសពបែបយ៉ាងទៅគឺគាត់ឆ្លើយដូចគ្នាអញ្ចឹងអញ្ចឹងហើយបាទខ្ញុំមកហ៊ានអាយប្រវត្តិហ្នឹងតាមពិតទេគឺរឿង privat របស់តាចេមស្វាទេជាងអត់ចេះលូកលាន់ទេប៉ុន្តែគាត់បកគលហ្នឹងដើម្បីតែប្រយោជន៍ខ្លួនគាត់ធ្វើឲ្យខាតប្រយោជន៍ជាតិពលរដ្ឋរាប់លាននេះអញ្ចឹងទេយើងត្រូវតែដឹងប្រវត្តិពិតរបស់គាត់មូលហេតុអ្វីបងគាត់ធ្វើចរិតថោកទាបអញ្ចឹងអូខេហ្នឹងហើយវាមានទៅវាមានមកឯហ្នឹងហ្នឹងហើយអូខេប្រវត្តិនៃការសិក្សារបស់បុគ្គល James Swa ពេលមកដល់សហរដ្ឋអាមេរិកនេះ James Sok មិនបានចូលរៀនសាលាអីត្រឹមត្រូវរហូតដល់ពេលបញ្ចប់ការសិក្សានោះទេតែបុគ្គល James Sok ជាមនុស្សចូលចិត្តអានសៀវភៅដូចខ្ញុំនិយាយអញ្ចឹងអាសៀវភៅដាក់តាំងគ្រាន់តែអាននេះមិនមែនរៀនណាហ្នឹងហើយចូលចិត្តអានសៀវភៅនិងឯកសារប្រវត្តិសាស្ត្រដូចជាការអួតអាងរបស់គាត់មែនណាគេនិយាយដឹងហ្នឹងខ្ញុំសួរដូចគ្នាអញ្ចឹងចា៎កាលពីនៅក្នុងជំរំព្រំដែនខ្មែរថៃបកុលចេមស្វាបានធ្វើជាអ្នកបង្ហាត់អង់គ្លេសថ្នាក់មូលដ្ឋានអឺដល់មនុស្សដែលមិនទាន់ចេះនិយាយជារួមមកបកុលចេមស្វានេះមិនបានរៀនសូត្រណាជ្រៅជ្រះដូចជាការអួតអាងក្នុងខ្លឹមសារថាខំរៀនខំរកខំសន្សំនោះទេអ្វីដែលចេមស្វាចោលលួចប្រពន្ធគេធ្លាប់អួតតាមកាសែតភ្នំពេញផុសជាអ្នកសិក្សាគណិតសាស្ត្រឆ្នាំ20ឆ្នាំនោះគឺมันពិតតតែសោះព្រោះគ្មានប្រព័ន្ធអប់រំណានៅក្នុងពិភពលោកនេះមានកម្មវិធីសិក្សាគណិតសាស្ត្រ25ឆ្នាំនោះទេត្រឹមត្រូវហ្នឹងហើយបាត់ពិសោធន៍ក្នុងជីវិតបុគ្គល James Swa លួចប្រពន្ធគេនៅទីក្រុង Silverstein រដ្ឋ Marinette ទី2មានប្រពន្ធច្រើនហើយពូកែបោកស្រីស្រីយករស់ជាមួយមួយគ្រាអូដល់ថ្នាក់ហ្នឹងផងព្រះអាឡាមុខដូចតាក់មុខដូចម៉ាក់ចង់និយាយអើសូទី3ចូលវងផឹកស៊ីមិនរើសមុខរួចយកកំពីមកបិទមុខធ្វើខ្លួនជាមនុស្សស្អាតស្អំនិងជាអ្នកប្រាជ្ញទី4ពូកែបំបីគ្រួសារគេដើម្បីផាន់យកប្រពន្ធគេដោយប្រើវោហាសាសនិងជំនាញជួសជុលកុំព្យូទ័របន្តិចបន្តួចពូកែរត់ទិញស្រាក្រហមជូនមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលបម្រើការក្នុងស្ថានបេសកកម្មប្រចាំអង្គការសហជីវជាតិនៅទីក្រុងញូវយ៉កពូកែលក់ខ្លួនបម្រើហ៊ុនសែនតាំងពីក្នុងសតវត្ស90រហូតដល់ឆ្នាំ2019ក្នុងរូបភាពជាអ្នកប្រឆាំងហ៊ុនសែនក្រោយពីទទួលភាកលៀបចម្រើនបាយកនយោបាយរួចចេមស្វាក៏កាយកទូតពីបាក់មើលសុកចេមស្វាបង្ហាញមុខគ្រប់គ្រងហ៊ុនសែនជាចំហហើយពេញមុខប្រឆាំងជាមួយគណៈបកសង្គ្រោះជាតិយ៉ាងដាច់អហង្ការ7ពូកែការពាររបស់ហ៊ុនសែនដោយគោលការណ៍សន្តិភាពនិងសេដ្ឋកិច្ចជាអំណះអំណាង8ពូកែអាននិងចងចាំកាលបរិច្ឆេទនៃប្រវត្តិសាស្ត្រ9ពូកែលាក់ប្រវត្តិទុច្ចរិតនៃការប្លន់យកប្រពន្ធគេអាចប្រវត្តិចូលបម្រើហ៊ុនសែននៅឆ្នាំសតវត្ស90ធ្វើការបម្រើហ៊ុនសែនដោយប្រយោលតាមរយៈអ៊ុចបូរិតនិងសាំងចន្ទរាចេមស្វាចូលបម្រើហ៊ុនសែនដោយចំហគឺក្រោយ
ថ្ងៃទី29កញ្ញា2018រហូតដល់ពេលនេះអើសូបងប្អូននេះគឺជាប្រវត្តិជេមស្វាអ្វីដែលក្នុងនេះដែលគេសរសេរហ្នឹងគឺជារឿងពិតពីព្រោះខ្ញុំបាននិយាយហើយនិយាយទៀតខ្ញុំហ៊ានស្បត់ខ្ញុំបានពិភាក្សាទៅចែកសួរដេញដោលពីអតីតប្តីរបស់ប្រពន្ធជេមស្វាសប្តាហ៍នេះគឺនេះគឺជារឿងពិតជេមស្វាមិនមែនជាអ្នកបណ្ឌិតមិនមែនជាអ្នកចេះដឹងមិនមែនជាអ្នករៀនអ្វីទេមើលទៅស្ដាប់តែសម្ដីជេមស្វាពិភាក្សាជាមួយតាមួយមួយជេមសុកក៏ដឹងហើយតើអ្នកបណ្ឌិតអ្នកគេចេះដឹងពិតប្រាកដនិយាយវល់វល់អញ្ចឹងដែរណាគឺអត់ពេលចំណេះដឹងអ្វីតលតសោះសប្តាហ៍ជេមស្វាចេញមកគ្រាន់តែណាគាត់តែលក់ខ្លួនឲ្យរបបក្រុងភ្នំពេញហ៊ុនសែនបំរើគោលនយោបាយគមនីផ្ដាច់ការតែប៉ុណ្្នឹងទេជនរនពុញញាតិញោមដែលបានស្ដាប់អ្វីដែលសូហ្វីអេដេសិនកើតអានប៉ុន្តែសូហ្វីអេដេសិនក៏ជាជនរងគ្រោះម្នាក់ដែលជាមសុជាយ៉ាងចាស់ដែរកាលពីមុនមកហើយថ្មបានតាមដានបុគ្គលនេះចាប់ដើមជាថ្មតាំងពីដើមជនរនពុតាំងពី2013មកហើយថ្មអន្សំសាច់រឿងនឹងមិននិយាយដោយសារយើងមើលឃើញថាកំហុសរបស់មនុស្សអាចមានឱកាសកែហើយថ្មក៏នៅតាមដានបុគ្គលនេះម្ដងហើយម្ដងទៀតបន្តិចម្ដងបន្តិចម្ដងសិក្សាអំពីបញ្ហានៃការវិវត្តការវិភាគចំណេះដឹងផ្នែកគណិតរបស់កើតនឹងតើកើតវិភាគបានផលអីទៅជាតិទេចំណុចខ្លះជ្រុងខ្លះមើលថាឃើញបានផលទៅជាតិខ្លះដែរដូច្នេះហើយបានខ្ញុំកណារអាត្មានៅតែតាមដានសិក្សាស្ដាប់បុគ្គលនេះម្ដងហើយម្ដងទៀតប៉ុន្តែក្រោយពីកើតចាប់ផ្ដើមវិលក្បាលត្រឡប់ទៅទូលពីងប្រហុកហើយតសុនេះឧតថាទូលពីងពេជ្រនោះក៏មើលឃើញថាវាប៉ះពាល់ដល់កិត្តិយានុភាពជាតិនិងអ្នកប្រជាធិបតេយ្យអាត្មាក៏មិនអាចនៅស្ងៀមបានត្រូវចាប់ដើមនិយាយចិនរិនពូញោមលងទៅម្ដងក្រោយគេហើយសូមចិនរិនពូដល់ញោមរដ្ឋបូរាសំនួរដែលញោមបានសួរអាត្មាកាលពីថ្ងៃមុនអាត្មាបានអធិប្បាយវីដេអូកាលពីព្រឹកអញ្ចឹងបងញោមចង់បានចម្លើយស្អីដែលអាត្មាឆ្លើយចម្លើយទៅលើការសួររបស់ញោមគឺបានឆ្លើយរួចហើយកាលពីព្រឹកមិញនេះចិនរិនពូហើយបន្ទាប់មកទៀតខ្ញុំកណារអាត្មាចង់ចិនរិនពូប្រាប់ញាតិញោមព្រឹកនេះខ្ញុំកណារអាត្មានឹងធ្វើការពិភាក្សាគ្នាអំពីគម្រោងស្វាគមន៍និងជួនដំណើរលោកប្រធានសំរងស៊ីមាតុភូមិនិវត្តកម្មកម្ពុជាដែលកម្មវិធីនោះប្រព្រឹត្តទៅដោយគណៈកម្មការកម្មវិធីស្វាគមន៍លោកប្រធានសំរងស៊ីទៅកាន់ព្រះរាជាណាចក្រកម្ពុជានៅរដ្ឋផេនស៊ីវីញ៉ានិងញូជេស៊ីហើយពួកគាត់ទាំងអស់គ្នានឹងចូលរួមធ្វើការបកស្រាយអំពីកម្មវិធីមូលហេតុអ្វីបានពួកគាត់ធ្វើហើយបើតាមការសន្យារបស់អ្នកគមត្រូសំរងស៊ីនិងគមត្រូគណៈបកសង្គ្រោះជាតិនៅរដ្ឋផេនស៊ីវីញ៉ាហើយនិងរដ្ឋនូជេស៊ីគឺគេបានបដិញ្ញាធ្វើការឲ្យបានលើសពីការគ្រោងទុកជួយរដ្ឋវិការឲ្យបានយ៉ាងតិចក៏$10,000ដូច្នេះនេះគឺជាការបង្ហាញមួយទោះជាក្រុមជេមសុទូលពីងប្រហុកថាដុំពេជ្របានចោតប្រកាន់លោកសំរៀងស៊ីថាដើឬតែដើប្រមូលតាស្រោមសម្បត្តិដើជូបតាអ្នកសហគមន៍ដើម្បីបានស្រោមសម្បត្តិឲ្យថតកុហកគេថាធ្វើការទូតនោះជាការចោតប្រកាន់ដោយសារជេមសុទូលពីងប្រហុកបានផលធ្វើជាពងអែមពីលោកហ៊ុនសែនហើយជាប្រមាថសំបីតែប្រសងមានអំណងចង់ធ្វើពេសកកម្មជួនជាតិក៏ជេមសុហ៊ានជាប្រមាថដែរនោះយើងមិនមានការតក់ស្លុតចំពោះការជាប្រមាថនិងចោតប្រកាន់នេះទេហើយជេមសុបើសិនជាអ្នកណានិយាយចំពោះបញ្ហាខ្លួនកើតវិញក
ិតប្រមានគីគិតចោតគីថាពួកទុច្ចរិតពួកខូចពួកប្រកាន់ពូជសាសពួកភារវកដោយកាលពីថ្ងៃមុនជេមសុបានជីញុំលងថាមេអូអាលងឯងនេះគឺពួកខូចក្រុមខូចពួកខូចហើយជាពួកភារវកហើយជេមសុគីបានប្រមានខ្លាំងខ្លាំងថាគីនឹងជួលមេធាវីរបស់គីឲ្យប្តឹងឬគណៈបកសង្គ្រោះជាតិដែលប្រមូលប្រាក់នៅសហរដ្ឋអាមេរិកមិនបងពុនជូនសហរដ្ឋអាមេរិកល្អតើបើជាមសោហ៊ានចំណាយលុយឯកជនឬក៏ចំណាយលុយដែលហ៊ុនសែនអុយមកប្តឹងគណៈបកសង្គ្រោះជាតិហើយបើសិនជាសហរដ្ឋអាមេរិកគេចង់ជួយហ៊ុនសែនអានឹងគេធ្វើចុះប៉ុន្តែអាត្មាជឿជាក់ថាបើជាមសោនឹងហ៊ានប្តឹងគណៈបកសង្គ្រោះជាតិមកសហរដ្ឋអាមេរិកហើយគណៈបកសង្គ្រោះជាតិមកសហរដ្ឋអាមេរិកមិនហ៊ានប្តឹងមើលប្រវត្តិជេមសុខធ្វើអីខ្លះពីពេលណាមកមិនគិតផងហើយជេមសុខខ្លួនឯងតាំងខ្លួនថាមនុស្សស្អាតស្អំមិនមានរីខອດអាក្រក់ប៉ុន្តែអារឿងឆៃសផតដោយគេបញ្ចេញនៅក្នុងពើដែលមាននេះក៏វាជាផ្នែកមួយនៃការសិក្សាដែរអាទាំងអស់នេះដោយខ្ញុំកណាអាត្មាភាពបានចម្រើនពោឲ្យថារឿងលមុំបើមិនប៉ះពាល់ដល់ផលប្រយោជន៍ជាតិដោយជាជេមសុខបានជីប្រមាថអាត្មាយ៉ាងជ្រៀសជ្រែកជីប្រមាថនឹងខ្លាំងជាងពីងប្រហុកទីជីប្រមាថនឹងសម្បើមប៉ុន្តែអាត្មាមើលឃើញថាលក្ខណៈនៃការខុសឆ្គងរបស់បុគ្គលម្នាក់អាចមានឱកាសខែខ្លួនហើយបើជីត្រឹមកម្រិតបុគ្គលបុត្របុនតេញសឹមហើយគឺជីសឹមហើយអត់មានការតក់ស្លុតនិងព្រួយបារម្ភចំពោះការជីប្រមាថនោះទេក៏ប៉ុន្តែទុយទៅវិញបើសិនជាសៀមសុខហ៊ានឈានជាងហ៊ានខុសពីផ្លូវជាតិប៉ះពាល់ដល់ផលប្រយោជន៍រួមប៉ះពាល់ដល់ទ្រព្យសម្បត្តិរួមគឺគណៈបក្សសង្គ្រោះជាតិប្រហែលជាជេមសុខមិនអាចដើទូលពីងប្រហុកដល់ស្អុយមួយនេះបានទេគឺខ្ញុំគណៈអាត្មាត្រូវតែចេញមកធ្វើការបកស្រាយហើយដូចខ្ញុំគណៈអាត្មាចាក់បង្ហាញនៅក្នុងវីដេអូនេះស្រេចហើយអ្វីដែលជេមសុខជីទាំងប្រមាណទាំងការជីស្ត្រីទាំងការជីប្រសង់គឺនៅក្នុងដៃអាត្មាទាំងការចោតប្រកាន់ថាហើយនឹងការសន្និដ្ឋានថាត្រាំអាចនឹងត្រូវបានគេបាញ់សម្លាប់ហើយជេមសុខចោទថាសហរដ្ឋអាមេរិកទៅប្រទេសណារលាយប្រទេសនោះអាមេរិករុស្ស៊ីជាមួយនឹងប្រទេសណាបើប្រទេសនោះខ្ល้ายជាប្រទេសក្រទាំងអស់នេះគឺជាការបំផ្លាញកិត្តិយសជាតិអាមេរិកកាំងហើយជេមសុខភ្លេចគិតខ្លួនឯងដោយសារតាំងខ្លួនជាបុគ្គលអ្នកប្រាជ្ញដែលរៀនពីសាលាជីនស្លាប់មឿននឹងជេមសុខរៀនពីសាលាជីនស្លាប់មឿននៅក្នុងហាងគីដែលគីបន្សល់ទុកនឹងក៏ស្មានតែខ្លួនឯងនឹងចេះដឹងច្រើនណាស់ទៅចេញមកអកគូតខ្លួនឯងបណ្ដោយអានេះគេហៅឈានខុសក្រឡាប្រាជ្ញាទិលច្រកច្រើនពូជេមសុខនេះជាបុគ្គលទូលពីងប្រហុកឈានខុសក្រឡាប្រាជ្ញាទូលច្រកហើយហ៊ានមកធ្វើការប្រឆាំងជាមួយនឹងចរន្តរួមគឺចរន្តគណៈបក្សសង្គ្រោះជាតិដែលជាចរន្តនៃក្តីសង្ឃឹមមួយហើយបើសិនជាជេមសុខចង់តការពារហ៊ុនសែនចង់បានផលប្រយោជន៍ផ្អែមមឺតយ៉ាងណាយ៉ាងណានោះតើទៅកុំមករឿងគេកុំជីប្រសង់កុំជីបញ្ចោមនុស្សស្រីហើយជាពាក្យជេមសុខដូចនៅក្នុងអវិដែលជីនោះណាញាតិញោមសឹងតែថាអានតាមមិនបានជាញោមច័ន្ទវិសិតតាជ្រុះរបស់នាងឯងបាត់ហើយបាត់ទៅណាហើយកលែងខ្លះជាសិតតារបស់នាងឯងនឹងស្អុយមិនស៊ីហើយញោមតាអានមើលឃើញនៅកលែងដែលជាមសុជីនឹងគាត់ថាវាធ្ងន់មិនអាចទទួលយកបានដូច្នេះសូមញាតញោមជន់រំជាតិធ្វើការពិចារណាបុគ្គលដែលคล้ายខ្លួនទៅជាអ្នកអប់រំគេคล้ายខ្លួនទៅជាបុគ្គលសាធារណៈបើសិនជាយើងនិយាយរឿងឯកជនភាពលែងទៅជាបញ្ហា privacy ទៀតហើយពីព្រោះបុគ្គលនោះបើចង់ធ្វើជាអ្នកដឹកនាំគេទីមួយខ្លួនឯងត្រូវស្អាតស្អំទ
ី2ខ្លួនឯងត្រូវមានអេរិយាប័ត្រនិងសេចក្តីថ្លៃថ្នូរមានសិលធម៌វិជ្ជាជីវៈក្នុងការបំពេញការងារទី3មិនត្រូវប្រមាថអ្នកដទៃធ្វើជាដើមទុននៃការតស៊ូផលប្រយោជន៍យុបាយឬក៏មិនត្រូវជាប្រមាថអ្នកដទៃដើម្បីបានជាដើមទុនឬក៏ជាឧបករណ៍កណ្ដោផលប្រយោជន៍ជាលក្ខណៈនយោបាយប៉ុន្តែជាមសអត់បានរក្សាតម្លៃទាំង3អត់បានរក្សាខ្លួនឲ្យមានតម្លៃទេប៉ុន្តែជាមសធ្វើខុសទាំង3ហ្នឹងឯងចំណិនពោះព្រោះវត្តមិនស្អាតស្អំជាប្រមាថគេជាដើមទុនខ្លួនឯងអត់មានសិលធម៌ហើយបើសិនជាតាំងខ្លួនជានេះបម្រើផលប្រយោជន៍សាធារណៈជីឲ្យផុតទី1ជាប្រមាថបុគ្គលដែលមិនគួរជីទី1អ្នកប៊ូយាយជីតាជីទី2ព្រះមហាក្សត្រហើយការជាប្រមាថទៅលើស្ថាប័នទាំងពីរនេះទៅលើបុគ្គលទាំងពីរពួកនេះគឺត្រូវបានហាមឃាត់ទៅដោយច្បាប់ក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាអញ្ចឹងបើជាមសុខចង់ធ្វើខ្លួនជាអ្នកដឹកនាំឬក៏ជាអ្នកផ្សព្វផ្សាយគុណិតដល់មហាជនដើម្បីផ្ដល់ចំណេះដឹងដល់ពុទ្ធិទី1ត្រូវមានសិលធម៌នឹងហើយបុគ្គលជាអ្នកអប់រំគេជាគ្រូគេត្រូវជាមនុស្សគំរូប៉ុន្តែបុគ្គលជាមសុខគ្រូហើយនៅគំរូហើយនៅដែលហ៊ានជាប្រមាថអញ្ចឹងបើញាតិញោមចូលមកស្ដាប់សារជាថ្មីតើជាមសុខគុនរੂទេក្នុងពេលលេការជីប្រមាទរបស់ពួកគាត់ជីប្រមាទរបស់គាត់នឹងស្ទើរតែមិនអាចទទួលយកបានផងគាត់អាចទៅជាគ្រូគាត់ទេហើយយើងព្រមដើរតាមបុគ្គលប្រភេទនឹងចេញបោកបុគ្គលប្រភេទនឹងច្រឡំស្មានតានេះប្រាជ្ញទេហើយបើសិនជាក្នុងលក្ខណៈបែបពុទ្ធសាសនាបុគ្គលទាំងឡាយណាដែលមានការសិក្សាជាប់ថ្នាក់ប៉ុន្តែមិនបានអប់រំចិត្តមិនអាចទទួលថាជាអ្នកប្រាជ្ញនិងបុគ្គលជាបណ្ឌិតទេបុគ្គលជាបណ្ឌិតបើតាមគោលការណ៍ពុទ្ធសាសនាបណ្ឌិតទាំងការសិក្សាបណ្ឌិតទាំងការអប់រំចិត្តហើយធ្វើឲ្យមានតុល្យភាពរវាងការអប់រំនិងការសិក្សានិងការអប់រំចិត្តត្រូវមានតុល្យភាពជាមួយគ្នាមានន័យថាការអប់រំទទួលយកចំណេះដឹងនិងការអប់រំផ្នែកសីលធម៌ត្រូវតែមានតុល្យភាពមានន័យថា balancing between education and moral education ទាំងពីរនឹងត្រូវដើរទៅគ្នាពុទ្ធលោកអ້ອຍតម្លៃពុទ្ធលោកអ້ອຍតម្លៃរឿងការអប់រំចំណេះដឹងហើយនិងការអប់រំសីលធម៌មានតម្លៃស្មើគ្នាបើយើងយកទស្សនៈនៃការអប់រំរបស់ពុទ្ធជាម្ចាស់ក្នុងការរកការងារធ្វើបុគ្គលម្នាក់ដែលរៀនចប់ថ្នាក់ហើយទៅរកការងារធ្វើគេចាប់ផ្ដើមស៊ូទី1អំពី character ហើយគេចាប់ធ្វើផ្ដើមទី2គឺបាទ reference checks គេស៊ូមើលអាក្រុមហ៊ុនចាស់ហ្នឹងគេស៊ូមើលទៅកន្លែងសិក្សាហ្នឹងបុគ្គលនឹងបែបម៉េចល្អទេមានសិលធម៌ម៉េចទេអញ្ចឹងមានន័យថាទទួលបានការសិក្សាចប់មិនទាន់មានន័យគ្រប់គ្រាន់ទេបើមានបញ្ហាសិលធម៌ហើយមួយទៀតដើម្បីคลายទៅជាអ្នកដឹកនាំគេអ្នកអប់រំសាធារណៈជាពិសេសតាមប្រព័ន្ធអន្តរបណ្ដាញដែលគេឃើញគ្រប់ជ្រុងនោះมันអាចគ្រាន់តែថតសភុនៅក្រោយខ្នងបង្ហោះប្រាប់ឲ្យគេឃើញហើយថាខ្លួនឯងជាអ្នកចេះដឹងហើយអង្គុយជេរប្រមាថគេទេมันអាចប៉ុណ្្នឹងឯងมันអាចទៅរួចឯងញាតិញោមទៅរួចឯងទស្សនវិជ្ជានេះឯងដែលយើងអាចយកមកធ្វើការថ្លឹងថ្លែងឲ្យកាន់តែច្បាស់ថាมันអាចដើរតាមបុគ្គលជេមសុខទូលពីងប្រហុកកាត់ផ្សារថាដុំពេកឯងមិនអាយទេពូជីប្រមាទនឹងដូចធ្ងន់ពេកឥឡូវអាត្មាមិនអស់សង្ស័យដោយសារគឺជីនឹងប្រមាណឆ្នាំមួយតាំងពី2013អាត្មាមិនដឹងនិយាយទេដោយសារអាត្មាមើលឃើញថាបើជីបុតបុនតិញជីឲ្យងឹបអាត្មានៅថ្មីភ្នែកធ្វើសមាធិតាមក្នុងព្រីអាត្មាអត់ឆ្លើយតបទេប៉ុន្តែបើហ៊ានធ្វើឲ្យប៉ះពាល់ផលប្រយោជន៍រួមគឺគណៈបក្សសង្គ្រោះជាតិជាត្រៀបរួមណាត្រៀបដែលបានបង្កើតរួមគ្នាណាសំរៀងស៊ីនិងកឹមសុខាជាអ្នកស្ថាបនិកបដូចផ្ដើមប៉ុន្តែអ្នកគឹមត្រូឲ្យមានអាសនៈ55កៅអីនៅសភាជាត្រៀបរួមរបស់ពលរដ្ឋខ្មែរព
លរដ្ឋខ្មែរឆ្នាំ2017ខែមិថុនាបោះឆ្នោតឲ្យមានក្រុមប្រឹក្សា7,000នាក់ជាទ្រព្យសម្បត្តិរួមរបស់ពលរដ្ឋខ្មែរហើយបើហ៊ុនសែនជាចោចង្រៃចោអព្រីមីចោព្រីលួចប្លន់យកអាវីដែលជាទ្រព្យសម្បត្តិរួមរបស់ពលរដ្ឋខ្មែរហើយបែជាជាមសុទៅការពារថារឿងនឹងត្រឹមត្រូវឲ្យមកជីប្រមាថម្ចាស់ទ្រព្យវិញអនុគ្រោះអត់បានទេដោយហេតុដូច្នេះហើយបានអាត្មាទាញរឿងជាមសុមុននិយាយឲ្យញាតិញោមស្ដាប់ម្ដងហើយម្ដងទៀតប៉ុន្តែនិយាយតទៀតញាតិញោមផែនការរបស់អាត្មាបើអ្នកណាដើរឃ្លាតពីផ្លូវជាតិហើយវៃអ្នកការពារផលប្រយោជន៍ជាតិមិនអនុគ្រោះត្រូវតែនិយាយតាមលទ្ធភាពដែលអាចនិយាយទៅបានទូអង្គឧទាហរណ៍មុំសណ្ដងដូចាប់ផ្ដើមធ្វើការហើយអាត្មាទៅដេកនៅតែនឹងប៉ុស្តិ៍វិទ្យុមុំសណ្ដងដូរហូតប៉ុន្តែពេលដែលអាត្មាបានឃើញថាមុំសណ្ដងដូដើរខុសទិសដៅអាត្មាចាប់ផ្ដើមនិយាយបញ្ហាមុំសណ្ដងដូស៊ីដាច់ដូស៊ីដាច់ក្រោយពីអាត្មាចាប់ផ្ដើមនិយាយពីបញ្ហាអវិជ្ជមានរបស់មុំសណ្ដងដូគេដាក់ពាក្យប្តឹងអាត្មាដោយគេដឹងថាគេនឹងត្រូវសម្របខ្លួនតាមរបបដីជូគេចង់បានដើតាមពាក្យរបស់គេថាតើខ្ញុំរស់បានរហូតដល់ពេលណាគឺរស់បានរហូតដល់ពេលបានអេដាមដូច្នេះថ្មវៃអេដាមមុំសណ្ដងដូររហូតដល់ទ្រោមខ្លួនងើបលែងរួចប្រលែងទៅចោះហើយផែនការទី2វៃខឹមវាសនាឲ្យសូនកៅអីតាមជ្រុងណាមួយក៏ដោយត្រូវតែវៃសូនខឹមវាសនាធ្វើនយោបាយ5ដល់10ឆ្នាំតាំងខ្លួនជាព្រះតាំងខ្លួនជាបុគ្គលស្អាតស្អំប្រមាថក្មេថាពូចកែឥឡូវដោយសារខឹមវាសនាជាព្រះក្មេជាចកែបានសូនកៅអីហ្នឹងមកដល់តនកាលចុងក្រោយនេះមើលឃើញបុគ្គលជាមសុជាអាត្មាយ៉ាងសបាយទូលពីងពហុកាត់ផ្សារថាដុំពេជ្រជាតាំងពី2013ដល់2019លើមុំដឹងខ្លួនអាចកែប៉ុន្តែមិនកែមានតែបង្កើនបើមិនកែមានតែបង្កើនមានតែបូតប៊ុនតេងចាត់វិធានការហើយដោយអាត្មាចាប់ផ្ដើមអាត្មាសិក្សាខ្លួនឯងនៅលើគាថាដ៏ខ្លីដែលអាត្មាសូត្រដោយញាតិញោមស្ដាប់ពីខាងដើមមិញចិត្តទេបរិសុទ្ធទេសុខតឹងបដិកង្ខាអាត្មាចាំច្បាស់ណាស់ថាបើបានអប់រំចិត្តប្រកបវិជ្ជាហើយមិនរំជើបញើបញៀមមិនកើតកលាហលឬលោកធัวមានលៀបអត់លៀបមានយុះអត់យុះមានសើអត់សើមាននិន្ទាអត់និន្ទាធឿទាំង4នេះគូនឹងគ្នាមានយុះអត់យុះមានលៀបអត់លៀបមានសើអត់សើមាននិន្ទាអត់និន្ទាដូច្នេះធឿទាំង4នេះបើអ្នកណាដឹងធឿទាំង4នេះមានគូរបស់វាហៅថាលោកធัว8បើញាតិញោមប្រុសស្រីសិក្សារៀនសូត្រពីលោកធัวទាំង8នេះបានច្បាស់ប្រកបណាស់គីប៉ះមិនត្រូវគីពើលមិនបានចិនរិនពូពើលមិនបានមិនមានន័យថាបុគ្គលនឹងឆេកឆាវមានន័យថាពើលអីក៏ប៉ះអីក៏ប៉ះទៅយើងធម្មតាលេងកើតកលាហលហើយអញ្ចឹងបានជាមសុខមានឱកាសជាអាត្មាតាំងពី2013មកដល់ថ្ងៃនេះទើបនឹងអាត្មាប្រាប់ប៉ុន្តែផែនការរបស់ខ្ញុំគណៈអាត្មាភាពបើជាលក្ខណៈបុគ្គលជាបូតប៊ុនតេងជាឲ្យជ្រុះសក់ច្រើនជាងនេះទៀតក៏អាត្មាមិនខ្វល់ប៉ុន្តែបើទៅជាផលប្រយោជន៍រួមជាបុគ្គលដែលការពារទ្រព្យសម្បត្តិរួមគឺគណៈបក្សសង្គ្រោះជាតិប្រហែលជាអាត្មាលៀតភ្នែនចេញពីសមាធិមោទិសនាតែបើជាត្រូវអាត្មាអាត្មាបន្តធ្វើសមាធិទៀតបន្តធ្វើសមាធិឲ្យញាតញោមទទួលបានផលហើយក្នុងការថ្មីភ្នែកធ្វើសមាធិអាត្មាគឺអាត្មាចាប់ផ្ដើមសូមអោយសពសัตว์បានទទួលនូវសេចក្តីសុខបានទទួលនូវសេចក្តីល្អដែលអាត្មាធ្វើជាភាសាអង់គ្លេស May all living beings be happy and share my merit ឃើញទេសូមអោយសពសัตว์ទាំងអស់ទទួលនូវសេចក្តីសុខហើយទទួលបានចំណែកបុណ្យពីអាត្មាតែបើសិនជាអ្នកឯងជានឹងបំផ្លាញផលប្រយោជន៍ជាតិខ្មែរប្រកាសណាស់អាត្មាត្រូវក្រោអោយលឿនក្រោអោយលឿនហើយដើរអោយត្រូវផ្លូវការពារផលប្រយោជន៍ទ្រព្យសម្បត្តិរួមឲ្យបានអានឹងដែលថ្មឡើងមួយនិយាយរឿងបញ្ហាជាមសុខរហូតដល់ម៉ោង1រំលងអាត្រេតម៉ោង1 28នាទីយប់ហើយថ្មនៅធ្វើការតទៀត
ត្រូវចាំឲ្យច្បាស់ថាមុននឹងឆ្លោះនឹងជាជាមួយព្រះសង្ឃត្រូវពិចារណារឿង3រឿងទី1ព្រះសង្ឃមានមនុស្សគោរពរឿងទី2ព្រះសង្ឃមានពេលគ្រប់គ្រាន់រឿងទី3ព្រះសង្ឃអត់មានប្រពន្ធមានកូននឹងត្រូវតែថ្នាក់ថ្នមដូច្នេះចង់ក្រោកនិយាយម៉ងណាក៏បានចង់ធ្វើការម៉ងណាក៏បានគ្មានរំខានដល់បុគ្គលណាទេហើយបើខ្លួនឯងជប់ជំពាក់នឹងលៃតបច្ចុប្បន្នកូនលៃតរស់ទីចិមកាពីកុំឆ្លោះជាមួយលោកសង្ឃគ្មាននេះទេអញ្ចឹងបុគ្គលជេមសក់ទូលពីងប្រហុកច្រឡំថាដុំពេជ្រដើរកាត់ផ្សារស្រែកប្រាប់គីឯងថាពេជ្រច្រើនណាស់ឥឡូវកំពុងដើរស្រាត់ខោក្រោយពីជូបគឹមសក់ហើយលើសពីនោះទៅទៀតក្រោយពីជីប្រមាទអាត្មា